បាទដឹងហើយអញ្ចឹងក្នុងបញ្ហានេះក្នុងបញ្ហាប្រជិកនេះខ្ញុំក៏ចង់បានយោបល់របស់លោកអ៊ុនស្រៀងតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរបាទផ្ដោតទៅលើប្រជិកហ្វុនណនដេជោនេះតើមានផលចំណេញហើយឬក៏ដែលមានផលខាតបង់យ៉ាងម៉េចដែរបាទក្នុងទស្សនៈរបស់លោកសូមអញ្ជើញបាទជាថ្មីម្ដងទៀតសូមជម្រាបសួរដល់លោកវិក្មិននិងបងភិបជាអ្នកសម្របសម្រួលនៅទូលទួCNOP អវតារកាណាដាថ្ងៃនេះបាទខ្ញុំយល់ឃើញថាអ្វីដែលលោកប្រធានសំរងស៊ីដែលលើកឡើងតាមបទជួបអស៊ីសេរីគឺជាការមួយដែលហៅថាសំស្របល្អដែរមែនល្អដែរគឺជាត្រឹមត្រូវនៅក្នុងអ្វីដែលលោកបានមានប្រសាសន៍ទាំងសំណេររបស់លោកនៅក្នុង Facebook ផ្ទាល់ខ្លួនរបស់គាត់អញ្ចឹងហើយចំណែកដែលខ្ញុំវិញគឺខ្ញុំមើលឃើញថាអ្វីដែលលោកហ៊ុនសែនគាត់ធ្វើហើយនឹងយួនមានប្រតិកម្មបាទគឺស្ដែងឲ្យឃើញថាគ្រាន់តែជាគេហៅថាប្រជាពិធដ្ឋឲ្យប្រជាពលរដ្ឋខ្មែរដើម្បីឲ្យយល់ឃើញថាលោកហ៊ុនសែនមិនមែនជាអាយ៉ងយួនទេបាទមិនមែនជាអាយ៉ងយួនទេអញ្ចឹងឲ្យប្រជាពលរដ្ឋនឹងឃើញហើយប្រជិកវិញទេនេះយើងគិតថាជាគេហៅថាផលចំណេញមួយសម្រាប់នយោបាយរបស់ក្រមបកពួករបស់គាត់ដើម្បីបន្តអំណាចបន្តតំណែងតទៅទៀតអញ្ចឹងការជីកប្រេកនេះមិនមែនជីក1ឆ្នាំឬក៏2ឆ្នាំឬក៏5ឆ្នាំអាចរួចរាល់ស្ថានភាពទេបាទវាអាចទៅ2អាណត្តិទៅ3អាណត្តិបានអាចរួចរាល់អានេះវាទៅតាមយើងមើលទៅអញ្ចឹងអាចពន្យាយកគេហៅថាកេងចំណេញផ្នែកនយោបាយផងកេងចំណេញនៅអ្វីដែលបន្លំភ្នែកណាសាធារណជនប្រជាពលរដ្ឋឲ្យមើលឃើញថាគណៈបកប្រឆាំងដែលជេរលោកហ៊ុនសែនថាអាយ៉ងយួនគឺខុសណាគឺខុសប៉ុន្តែបើយើងនិយាយពីអ្វីដែលលោកភៀបលើកឡើងពីគេហៅថាសហរដ្ឋអាមេរិកឲ្យមានដំណាភៀបអីហ្នឹងយើងមើលឃើញថាគេឲ្យលោកហ៊ុនសែនហ្នឹងនឹងចិនហ្នឹងឲ្យមានដំណាភៀបយ៉ាងម៉េចបាទព្រោះបច្ចុប្បន្នសហរដ្ឋអាមេរិកកំពុងតែមានការដាក់ការសង្ស័យច្បាស់ច្បាស់ថាប្រទេសកម្ពុជាមានមូលដ្ឋានទ័ពចិននៅប្រទេសនោះនៅសមុទ្ររៀមបាទអញ្ចឹងអ្វីដែលគាត់ធ្វើដែលកាយដែលគេហៅថាស្ទឹងអីបឹងភូណនអីគេហ្នឹងណាបាទអញ្ចឹងគឺជាសម្រាប់គេហៅថាសម្រាប់ឲ្យចិនមានឱកាសនៅក្នុងការលុកលុយនៅប្រទេសវៀតណាមអញ្ចឹងហើយបានវៀតណាមមានការព្រួយបារម្ភដែរបាទព្រួយបារម្ភខ្លាចមូលដ្ឋានទ័ពចិននៅសមុទ្ររៀបនឹងកើតឡើងហើយការកាយបន្លាយនឹងណាកើតឡើងអញ្ចឹងវាងាយស្រួលនៅក្នុងការចល័តនីវៀចល័តនីវៀតូចអីអាចណានៅក្នុងការធ្វើចរាចរផ្លូវទឹកហ្នឹងណាលោកអ៊ុនស្រៀងការបើទៅដើមលោកហ៊ុនសែនហ្នឹងគាត់ដែលបានចេញផ្សាយការដែរតែបាននេះគាត់
បានទាត់ចោលនៅដែលការចាប់ប្រកាន់ថាដែលគឺគ្មានពាក់ព័ន្ធណាគឺគ្មានថាដែលទាំងអដែលប្រជាជនហ្នឹងគឺអត់មានអីពាក់ព័ន្ធទៅលើវិលិនឋានកងទ័ពអីអត់មានទេណាអត់មានទាល់តែសោះតែម្ដងតើចំណុចនេះលោកអាចបន្ថែមមិនដែរបាទបើសិនជាអត់មានពាក់ព័ន្ធសួរថាចិនហ៊ានដាក់ទុនមកពលុយទាំងអស់គឺបោះចិនបោះចិនទាំងអស់បាទអញ្ចឹងបើសិនជាគាត់បដិសេធថាអត់មានហេតុអីគាត់ធ្វើនៅពេលនេះកាលពី40ឆ្នាំមុនមិនគាត់មិនធ្វើឬក៏10 20ឆ្នាំមុនមិនគាត់មិនធ្វើមិនចាប់ដើមបាទហើយខ្ញុំនិយាយចូលទៅដល់បញ្ហាអ្វីដែលលោកហ៊ុនសែនគាត់លើកឡើងថាអាចដឹកទំនិញអីបានណាកុំឲ្យវាមានឆ្លងកាត់អីប្រទេសគេអីអញ្ចឹងណាបាទបាទប៉ុន្តែបងភាពបងត្រូវពិចារណាថាប្រទេសកម្ពុជានេះរងថ្ងៃនេះតើមានស្អីសម្រាប់ដឹកមកក្រៅមានស្អីពឹងផ្អែកទៅលើកសិកម្មបន្តិចបន្តួចទេហើយកសិកម្មហ្នឹងប្រជាពលរដ្ឋដែលកំពុងជួបបញ្ហាទឹកដែលបឹងបួរីងស្ងួតដែលគាត់សុំកាយប្រឡាយដើម្បីមកចិញ្ចឹមមកដាក់ស្រូវដាក់កសិផលរបស់គាត់នេះតើអាជ្ញាធរមានអនុញ្ញាតឲ្យគាត់ធ្វើទេចុះរឿងអីដែលចិនលើកគម្រោងមកធ្វើប៉ុណ្ណាប៉ណ្ណៃមិនក៏ឲ្យចិនធ្វើចុះប្រជាពលរដ្ឋកំពុងតែបង្កបង្កើនផលនេះណាបើត្រូវការកាយគេហៅថាកាយប្រឡាក់កាយបងហ្នឹងបានន័យថាបែបព្រៃជីកហ្នឹងបានន័យថាសម្រាប់ដឹកទំនិញដឹកកសិផលរបស់ប្រជាពលរដ្ឋហ្នឹងចុះបើកសិផលប្រជាពលរដ្ឋរាល់ថ្ងៃហ្នឹងវាអត់មានទឹកផងណាណាឬមួយក៏ពឹងផ្អែកអរគុណចាស់ណាអរគុណចាស់លោកអ៊ុនធៀងបាទសូមបាទសូមកាត់លោកបណ្ដឹងសិនបាទលោកបាទកន្លែងជួយល្អចាស់លោកបានលើកឡើងបាទពិតជាចិត្តពិសេសបាទហើយខ្ញុំសូមស្កាត់កាត់លោកបណ្ដឹងសិនហើយខ្ញុំចង់បែរសំណួរទៅលោកសំណាងផលដងលោកសំណាងតើលោកគិតថាមិនដែរប្រេជីកដែលហ្វូណុនហ្នឹងវាមានប្រយោជន៍ដល់កម្ពុជាឬក៏ខាត់បងកម្ពុជាយ៉ាងម៉េចដែរបាទប៉ុណ្ណាដែរទេបាទក្នុងទស្សនៈរបស់លោកសូមលោកជួយចែករំលែកមើលបាទសូមអរគុណលោកពូវិញសូមជម្រាបសួរទុកម៉ែបងប្អូនស្រីថ្មីបងទៀតកុំភ្លេចជួយ like ជួយ share បងប្អូនជុំទៀតបាទលោកពូរឿងប្រេជីកហ្វូណុនបើយើងសិក្សាឲ្យស៊ីជម្រៅមែនទែនទៅពុកម៉ែបងប្អូនជុំទៀតការសម័យសម្ដេចក្រុងព្រះនរោត្តមរាណរិទ្ធដឹកនាំធ្វើជារដ្ឋាភិបាលកាលនោះយើងមានរដ្ឋាភិបាលពីរភាគីមានរដ្ឋាភិបាលខាងសម្ដេចក្រុងព្រះនរោត្តមរាណរិទ្ធមានរដ្ឋាភិបាលខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណានៅពេលនោះសម្ដេចក្រុងព្រះនរោត្តមរាណរិទ្ធបានលើកពីបញ្ហាប្រជាជនហ្នឹងដែរតែត្រូវបានលោកហ៊ុនសែនជំទាស់បាទបងប្អូនជំនឿត្រូវចំណុចហ្នឹងបងប្អូនវិភាគកិត្តសាជាថ្មីអត់ពុះពីប្រសាសន៍លោកប្រធានសំរងសៀតើហេតុអ្វីលោកហ៊ុនសែនហ្នឹងឯងកសាងស្ដារប្រជាជនហ្នឹងតក់ក្រហមហ៎បងប្អូនជំនឿត្រូវចំណុចហ្នឹងខ្ញុំសូមឲ្យបងប្អូនគិតឲ្យច្បាស់មែនទែនបងប្អូនជំនឿណាលោកហ៊ុនសែនបាននិយាយថាបំរើផលប្រជាជាតិពលរដ្ឋសម្រួលការដឹកទំនិញឥឡូវខ្ញុំសូមឲ្យបងប្អូនកលែងលើការដឹកទំនិញបើលោកពូអូនស្រីមានប្រសាសន៍ចឹងហ៎តើកសិផលកម្ពុជាដឹកទំនិញទៅណាត្រូវថោកស្វាយចាក់ចោលអើលឹកដឹកយកទៅយួនមកគេឲ្យ100លុយខ្មែរនេះប
មកអត់មានអត់មានពង្រឹងកំណើនសេដ្ឋកិច្ចនៅក្នុងប្រទេសអត់មានបង្កើតទីផ្សារផងហ្នឹងហើយជួយប្រជាពលរដ្ឋយ៉ាងម៉េចឡើយហើយមួយទៀតរឿងប្រជាពលរដ្ឋហ្នឹងខ្ញុំសូមឲ្យបងប្អូនមើលផ្លូវល្បឿនលឿននៅសៀមរាបដែរចាំងយកលុយក្រុមហ៊ុនចាំងយកលុយហ៎ឃើញទេចាំងណាមកនេះមកមិនមែនឲ្យខាតទេគឺបំរើផលប្រយោជន៍គេ 90% ផលប្រយោជន៍របស់ចិនទី1យើងដឹកតំណែងទៅត្រូវបង់ពន្ធឲ្យចិនណាចាំងយកលុយថ្លៃប្រេងគេហ្នឹងទី2បំរើផលប្រយោជន៍យោធាគេស្របពេលដែលចំនួនចិននៅសមុទ្រចិនខាងត្បូងនេះរវាងបណ្ដាប្រទេសជុំវិញសមុទ្រចិនខាងត្បូងមានជាយួនអូហ្វីលីពីនម៉ាឡេស៊ីឥណ្ឌូនេស៊ីកូតៃវ៉ាន់នេះឃើញទេយើងមើលអអអការជីកប្រេងនឹងស្ដារប្រេងអរដ្ឋមន្ត្រីការបរទេសចិនវ៉ាងយីមកទាំងតក់កហល់គឺគេសម្លឹងឃើញច្បាស់ណាទី1គេអាចដឹកសំភារៈយោធាពីឡាវណាពីឡាវមកចិនអពីឡាវមកកម្ពុជាស្ពោះទៅស្ពោះទៅយួនហើយមូលដ្ឋានតបចិននៅកោះរៀមទៀតអញ្ចឹងវាចិនគេសម្លឹងឃើញផលប្រយោជន៍ធំណាប៉ុន្តែផ្ទុយមកវិញគួរណារដ្ឋាភិបាលកម្ពុជាសិក្សាឲ្យច្បាស់ពីផលប៉ះពាល់របស់ប្រជាពលរដ្ឋនៅជុំវិញហ្នឹងឥឡូវបងប្អូនទៅសួរអ្នកនៅរស់ជុំវិញនៅតំបន់ព្រៃជីកហ្វូណនតើពួកគាត់សប្បាយចិត្តនឹងព្រៃអូការជីកព្រៃនឹងអត់ពួកគាត់ហ៊ុនសែនបញ្ជាក់យ៉ាងច្បាស់ឲ្យគាត់កំពុងតែមានក្តីព្រួយបារម្ភរឿងផលប៉ះពាល់របស់ពួកគាត់ហ្នឹងតើទទួលបានសំណងសមរម្យអត់ត្រង់ចំណុចហ្នឹងយើងនឹងស្រាប់ឲ្យការអភិវឌ្ឍរបស់រដ្ឋបាលជាតិដឹកនាំដោយលោកហ៊ុនសែននេះគឺមិនដែលបានផលចំណេញសំណងត្រឹមត្រូវជូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ទេគឺអាងអំណាចដល់ប៉ះពាល់ទៅអ្នកឯតបាចាប់ដាក់គុកណាឃើញទេហើយគម្រោងនឹងគម្រោងបោះរត់ទៀតគេងាយស្រួលណាបងប្អូនជនជាតិត្រង់ចំណុចហ្នឹងហើយខ្ញុំសូមឲ្យបងប្អូនកន្លែងទៅមើលមួយទៀតវិញឆ្ងាយបងប្អូនរឿងប្រជាជនណោះហ្នឹងប្រហែលជាមានអាចកំបាំងនៅពីក្រោយហ្នឹងណាហេតុអ្វីហ៊ុនសែនតក់ក្រហល់លឿនដល់សាយើងគិតឲ្យច្បាស់យួនជាអ្នកលើកបន្ទប់ហ៊ុនសែនណាហ៊ុនសែនឡើងលើតាយួនអញ្ចឹងបើហ៊ុនសែនប្រឆាំងយួនបានន័យថាហ៊ុនសែននឹងអស់ទំនុកចិត្តទៅយួនឬក៏ហ៊ុនសែនមានអ្វីដោះដូរជាធ្លោជាមួយនឹងយួនណាយើងឆ្លៃទៅមើលប្រវត្តិសាស្ត្រលោកហ៊ុនសែនមិនមែនអត់ដឹងទេណាប្រវត្តិសាស្ត្រពលពតងាកចេញពីយួនយួនវាយប្រាយអញ្ចឹងហ៊ុនសែនដឹងថាបើងាកចេញពីយួនយួននឹងអាចវាយដូចពលពតចឹងរបបគាត់នឹងដួលរលំអញ្ចឹងនៅចំណុចទីហ្នឹងយើងត្រូវសិក្សាឲ្យយល់ច្បាស់តើហ៊ុនសែនមានអ្វីដោះដូរជាមួយនឹងយួនដើម្បីពង្រឹងអំណាចដូចជាចាំបរិញ្ញថាខ្លួនមួយជីកទូពីរៀងច្រែងវិញក្លងទៀតខ្ញុំមកតាមទស្សនៈរបស់ខ្ញុំផ្ទាល់បងប្អូនជំនឿខ្ញុំគិតថាប្រជាជននេះប្រហែលជាកម្ពុជាបាត់បង់អធិបតេយ្យភាពទៅភាគីខាងយួនហើយយួនបើអត់មានផលចំណេញដល់វាគឺវាមិនសុខចិត្តទេព្រោះអីហ៊ុនសែនគឺជាអាយ៉ងយួនលើកបន្ទប់បាទអរគុណអរគុណបាទអរគុណបាទខ្ញុំខលបាទសូមម្ដងសិនលោកបងចេញយោបល់បាទហើយបាទនេះគឺជាចំណុចល្អដែលពាក់ព័ន្ធទៅនឹងអំណាចរបស់យួនដែលជាមេដឹកនាំលើកបន្ទប់របស់លោកហ៊ុនសែន install លោកហ៊ុនសែនជាគណៈបកប្រជាជនដែលតមកពីដើមមកពីឥណ្ឌូចិនកុម្មុយនីសឥណ្ឌូចិននេះបាទអញ្ចឹងបាទគឺសិតតែចំណុចល្អហើយលើខ្ញុំចង់បានយោបល់របស់ដែលប្រសិទ្ធភាពតិចមើលបាទអត់ដាច់ជុំគ្នាទី1ហើយនឹងឲ្យបងប្អូនទៅសុខសប្បាយទេនឹងឲ្យបានលើកឡើងមិញទុកកង្វល់ហើយក៏សូមចូលរួមនៅពិបត្តិផ្សេងដែរប៉ុន្តែលើកទឹកចិត្តដែលខំមកចូលរួមទុកបញ្ញាលះបងបាទពីវេលានឹងដើម្បីជាតិបាទការឈឺឆ្អែលនឹងប្រជាជាតិបាទអញ្ចឹងខ្ញុំចង់បានអារម្មណ៍មួយពីបងប្អូនថាតើការលើកឡើងរបស់លោកអ៊ុនស្រៀងហើយនិងលោកសំសំណាងអំពីការអំពីលោកហ៊ុនសែនគ្រប់គ្រងប្រជាជាតិហ្នឹងនេះ
ចំពោះបងអូនវិញតើបងអូនមើលឃើញយ៉ាងម៉េចដែរបាទសូមអញ្ជើញតើជំរាបសួរបងទាំងពីរនិងបងអូនសំណាងហើយតើសូមជំរាបសួរបងប្អូនជនរួមជាតិទាំងក្រុមនៅក្រៅប្រទេសនិងកັບថ្វាយបង្គំប្រាប់ប្រសាងគ្រប់ព្រះអង្គជាទីគោរពដល់បងប្អូនសម្រាប់ទស្សនៈរបស់នាងខ្ញុំនាងខ្ញុំគិតថាมันមានប្រយោជន៍អីសម្រាប់ប្រទេសកម្ពុជាទេពីព្រោះអីចំពោះការគិតរបស់ខ្ញុំអាហ្នឹងពួកអីលោកពូហើយនាងប្អូនសំណាងគាត់បានឲ្យមានយោបល់ល្អល្អម្នាក់ហើយអញ្ចឹងចំពោះខ្ញុំគិតថាការធ្វើប្រេកជីកនេះវាជាប្រយោជន៍សម្រាប់យួននិងប្រទេសចិនហើយអ្វីដែលមិនល្អនោះគឺខ្មែរការជីកប្រយោជន៍គឺសម្រាប់រដ្ឋាភិបាលនិងប្រទេសទាំងពីរប៉ុន្តែអ្នកដែលរងគ្រោះគឺជាខ្មែរដែលមានផលប៉ះពាល់សម្រាប់ធ្វើប្រេកជីកបងចាំមើលខ្មែរអ្នកដែលប៉ះពាល់មិនមានសំណងសំរុំទេមានតែទឹកភ្នែកទៀតឥឡូវនេះមិនទាន់ជីកប្រេកជីកផងអភិវឌ្ឍទឹកភ្នែកគ្រប់កន្លែងចុះបើថែមប្រេកជីកមួយទៀតមិនដឹងប៉ះពាល់បងប្អូនណាអ៊ំពូមីងណាណាដែលចំនឹងប្រេកជីកហើយសម័យឥឡូវនេះដេសេតកិច្ចធ្លាក់ចុះយើងអត់ដឹងថាពួកគាត់ដែលប៉ះពាល់នឹងប្រេកជីកនោះគាត់រងគ្រោះបែបណាអត់មានដំណាក់ដឹងទេធៀបប៉ັດចឹងអ្វីដែលរងគ្រោះគឺមានតែខ្មែរទេតែអ្នកដែលមានមហិច្ឆតាគេរងចាំទទួលប្រយោជន៍ឲ្យគេមានក្តីសុខសบายរីករាយខ្លាំងណាស់ចំពោះខ្ញុំអត់រីករាយទេខ្ញុំអត់សប្បាយចិត្តទេពីព្រោះអីអភិវឌ្ឍកាន់តែជឿនលឿនខ្មែរកាន់តែរងទុកខ្មែរកាន់តែខ្លោចផ្សាខ្មែរកាន់តែបាត់បង់លំនៅឋានខ្មែរកាន់តែវេទនាប្រទេសកាន់តែហិនហោចទៅចំពោះខ្ញុំគិតថាមិនសប្បាយចិត្តចំពោះការអភិវឌ្ឍទេពីព្រោះអភិវឌ្ឍពួកយើងតែងតែទឹកភ្នែកអភិវឌ្ឍបង់ទៅមុខមួយឯងសហគមន៍វេទនាណាអភិវឌ្ឍសៀមរាបប្រជាពលរដ្ឋត្រូវបាត់បង់លំនៅឋានបងប្អូនដែលមិនបានបាត់បង់លំនៅឋានបងប្អូនគ្រាន់តែឈឺចាប់ប្រជុំតែពួកខ្ញុំដែលបាត់បង់លំនៅឋានគឺពួកខ្ញុំមិនដឹងប្រាប់ថាការឈឺចាប់វាមានទំហំខ្លាំងប៉ុណ្ណាទេណាបងអរគុណច្រើនអរគុណអរគុណបងប្អូនព្រះសភាដែលមានការឈឺចាប់ដែលអស់ជំនឿនឹងរដ្ឋាភិបាលក្នុងការអភិវឌ្ឍខ្ញុំអត់មានជំនឿទេរដ្ឋាភិបាលនឹងដែលលោកខុនសែននឹងខំលើកឡើងថាការដែលធ្វើពេលជីកនេះដើម្បីកាត់បន្ធូរបន្ថយសេដ្ឋកិច្ចអីអភិវឌ្ឍបានធូរស្បើយអីខ្លះនឹងក្នុងជាវៀងការនាំចូលទៅវៀតណាមដែលវៀតណាមនឹងគេយកពុនគ្រឿងធំធំវាច្រើនអីចឹងទៅបាទអញ្ចឹងធ្វើឲ្យខ្មែរនឹងរាំងស្ទះសេដ្ឋកិច្ចមែនទែនអញ្ចឹងគ្រាន់តែខ្មែរនឹងធ្វើដើម្បីខ្លួនដើម្បីជាតិរបស់ខ្លួនឯងហេតុអីបានជាវៀតណាមនឹងខំដែលមករារាំងនេះខំដែលធ្វើដើម្បីគេធ្វើធ្វើឲ្យប្រជាជនខ្មែរនឹងដែលគ្នារករស់មិនកើតអីមិនកើតនឹងអ្វីដែលហ៊ុនសែនធ្វើនឹងគឺគាត់ដើម្បីប្រជាជនដើម្បីប្រជាជាតិខ្មែរចឹងក្នុងចំណុចនេះខ្ញុំចង់បែរទៅលោកអ៊ុនសៀមវិញថាតើការរឹកឡើងរបស់ហ៊ុនសែននឹងតើវាអាចទាក់ទាញប្រជាជននឹងឲ្យពេញចិត្តគាត់ទៅប៉ុណ្ណាហើយទី1ទី2តើអំណាចដែលលោកដែលលោកយួនធាប់កាន់អំណាចពេញក៏ដែលប្រជាហ៊ុនសែនពេញដៃឥឡូវដល់ពេលហ៊ុនសែនកាច់99ដឺក្រីទៅត្រឡប់រោចិនបែបហ្នឹងតើវាអាចដែលចេះតពលយ៉ាងម៉េចវាងហ៊ុនសែនជាមួយនឹងយួនហើយនឹងវាប៉ះពាល់យ៉ាងម៉េចយួននឹងចិនតើលោកអាចមានចំណុចអីចំពោះកន្លែងហ្នឹងទៀតបាទសូមអញ្ជើញបាទដូចខ្ញុំលើកខាងដើមអំបញ្ញមិញអញ្ចឹងថាអ្វីដែលខ្មែរយើងប៉ះពាល់គឺតាក់ទិននឹងមហាអំណាចគឺមហាអំណាចគឺគេជំទាស់ហើយមិនមែនត្រឹមតែប្រទេសយួនទេបាទប្រទេសយួនយើងគិតថាយើងសម័យថាគ្រាន់តែជាវិធថត់ដើម្បីឲ្យចិននឹងសบายចិត្តនៅក្នុងការ
មកកសាងមកធ្វើទេបាទអានេះជាវិធី1អានេះយើងមើលឃើញចំណុច2ទី1លោកហ៊ុនសែនចង់បានអ្វីពីចិនផលប្រយោជន៍ពីចិនណាខ្ញុំគិតថាលោកហ៊ុនសែនមិនអាចដកខ្លួនពីយួនបានទេមិនអាចទេដូចបងប្អូនសំឡេងបានលើកចឹងលោកត្រាតែមានផលប្រយោជន៍ទៅឲ្យយួនបានយួនឲ្យធ្វើកុំថាហ៊ុនសែនខ្លាំងក៏ប៉ុណ្ណឹងចំទៀលឡែតឡែតថាប៉ុណ្ណឹងថាស្អីណាអីដុតផ្ទះខ្លួនឯងយកដុតផ្ទះខ្លួនឯងយកពងអបយកពងមាន់មួយមកដុតផ្ទះខ្លួនឯងយកផ្ទះគាត់ដុតអីគឺមិនទេមិនអញ្ចឹងទេគឺគាត់មិនគាត់អ្វីជាយុទ្ធសាស្ត្រមួយរវាងគាត់និងយួនទេប៉ុន្តែអ្វីដែលមិនសុខចិត្តរបស់ពិភពលោកគឺគេបារម្ភគេបារម្ភថាប្រទេសកម្ពុជានឹងធ្លាក់នៅក្នុងអន្លង់មួយគេហៅថាអន្លង់សង្គ្រាមរវាងមហាអំណាចនិងមហាអំណាចព្រោះគេដឹងច្បាស់ថាមូលដ្ឋានទ័ពនៅប្រទេសកម្ពុជាមូលដ្ឋានជាប់ទ័ពចិនច្បាស់ណាស់នៅប្រទេសកម្ពុជាអញ្ចឹងបើមានគេហៅថាប្រេកជីកភូណននឹងបន្ថែមមួយទៀតរបស់ចិនទៀតនេះវាងាយស្រួលក្នុងការឲ្យចិនចល័តនាវាចម្បាំងរបស់ចិននឹងណាងាយស្រួលណាស់អត់មានប្របាក់ទៅឆ្លងកាត់ពីណាបណៃមកឯងណាអញ្ចឹងទាំងលោកគិតថាដែលការធ្វើប្រជិកនឹងគឺពិតប្រាកដណាស់នឹងដែលវាប៉ះពាល់តំណាក់តំណងចិនតាហាននឹងរបស់ចិននឹងមានការឆ្លងកាត់យ៉ាងពិតប្រាកដក្នុងការនេះក្នុងទស្សនៈរបស់លោកមែនទេខ្ញុំយើងមើលឃើញមិនថាខ្ញុំមិនថាបងប្អូនមិនថាបងទេធ្លាប់យើងបានដឹងពីព័ត៌មានចុះផ្សាយហើយគឺថារដ្ឋអាមេរិកគឺបានច្បាស់ហើយច្បាស់ថានៅប្រទេសកម្ពុជាមានមូលដ្ឋានទ័ពហើយបានជាសុកចិត្តលោកហ៊ុនសែនបាយកំតិចអាគាររបស់សហរដ្ឋអាមេរិកចោលដោយមិនបានជួនដំណឹងមិនបានប្រាប់ណាអញ្ចឹងគឺបានន័យថាគឺលោកហ៊ុនសែនគាត់ធ្វើឲ្យដើម្បីឲ្យចិនណាឲ្យចិនបើកាលណាគាត់ខ្មែរបើសិនជាខ្មែរធ្វើកសាងមូលដ្ឋានទ័ពខ្លួនឯងគឺលោកហ៊ុនសែនអត់ត្រូវទៅគៀកតែចិនម្នាក់ទេបាទអត់ត្រូវគៀកចិនម្នាក់ទេអញ្ចឹងគឺត្រូវរបស់អ្វីដែលរបស់សហរដ្ឋអាមេរិកដែលធ្វើឲ្យនឹងគេត្រូវរសារទុកគេអត់បាច់កំតិចចោលទេជាមិត្តភាពបាទជាមិត្តភាពអញ្ចឹងត្រូវតែរសារទុកជាចំណងដៃដែលគេខំជួយពីមុនមកមិនអញ្ចឹងហើយបងឯងសួរថាបើបងឯងកំតិចរបស់ខ្ញុំជួយទៅបោះបងជួយបងឯងបើបងឯងកំតិចរបស់ខ្ញុំសួរថាខ្ញុំមានអារម្មណ៍យ៉ាងម៉េចណាហើយខ្វះអីកន្លែងធ្វើខ្វះអីកន្លែងកសាងណាអញ្ចឹងវាមកមានមូលហេតុអញ្ចឹងអ្វីដែលលោកហ៊ុនសែនដែលគាត់ថាចំណេញដល់ប្រជាពលរដ្ឋខ្មែរនោះវាខ្ញុំគិតថាมันអាចចំណេញទេបាទมันអាចចំណេញទេព្រោះបងបើកាលណាកាយជីកព្រៃជីកនឹងតទៅទៀតណាវាធ្វើឲ្យទឹកនឹងមិនមែនទឹកជីកឲ្យទឹកកើនឡើងទេទឹកកាន់តែរីងបឹងទន្លេសាបកាន់តែរីងទៅទៀតបាទព្រោះវាហូរចូលដែលព្រៃនឹងបាទទន្លេពីទន្លេមេគង្គមកព្រោះទន្លេសាបវាមិនហូរចូលទន្លេមេគង្គកាលណាបើជីកព្រែកជីកនឹងថែមមួយទៀតមានអីត្រូវកល់ទឹកអត់មានកល់ទេមានតែទន្លេសាបកាន់តែរីងទៅវិញកាន់តែអត់មានអីលុះត្រាតែជីកព្រែកជីកនឹងឲ្យស្ដារបឹងទន្លេសាបឲ្យជ្រៅដែរបានអាចទឹកប៉ុន្តែលោកហ៊ុនសែនគាត់និយាយថាគាត់ដែលការធ្វើព្រែកជីកនឹងគឺគ្រាន់តែយកជាអូចេញពីទន្លេមេគង្គមកទេមិនមែនចំទីទេវាអត់មានចំចំហមុខធំទេអានឹងតើលោកឆាយ៉ាងមិនមានកាយយល់នឹងបងខ្ញុំចង់និយាយថា
ទោះបីអាវ័យចំហទូចប្រេងទូចប្រេងធំក៏ដោយឲ្យតែវាជាប់ពីទន្លេមេគង្គគឺវាត្រូវតែហូរចូលហើយហូរយូរហូរឆាប់គឺត្រូវតែហូរចូលមកហើយមែនទេបាទអរគុណលោកអរគុណលោកអូនសៀងមកអញ្ចឹងបែរលោកលោកសំណាងខលវិញលោកសំណាងលោកលើកឡើងចំណុចសាកសមគ្នាទាំង3នាក់ដោយលោកអូនធានលើកឡើងដែរក៏ប៉ុន្តែអ្វីដែលខ្ញុំនៅតែមិនអស់ចិត្តនោះពីព្រោះថាការលើកឡើងរបស់ដែលមានណោមហ៊ុនសែនបូករួមនឹងគណៈបកតមូលគឺត្រូវបានយើងបើតាមយើងស្ទង់មតិនឹងតាម Facebook តាមអីទាំងខ្ញុំអាចឃើញថាមានប្រជាជនច្រើនដែលគ្រប់គ្រងនៅលើដែលពេលគីនឹងថានឹងផ្ដល់អត្ថប្រយោជន៍ដល់ប្រជាជាតិដល់ការដល់របស់គាត់អញ្ចឹងតើចំណុចទាំងអស់នេះតើលោកសំណាងអាចជួយបន្ថែមបន្ថយទៅតាមការយល់ឃើញរបស់លោកថាមិនដែរបាទខ្ញុំយើងបាទសូមអរគុណលោកពូបងប្អូនជនរួមជាតិទាំងក្នុងប្រទេសនិងក្រៅប្រទេសឥឡូវបងប្អូនបោះស្នាប់ជាបតិមើលមើលគ្រប់ស្ថាប័នគ្រប់មន្ត្រីដែលចេញមករីកូនវាយមហាសំរងស៊ីនេះលោកជាសំរងស៊ីដែលរីកូនរឿងបញ្ហាពេលទីពូណោះនេះតើពួកគាត់ចេញមកដោយសេចក្តីចិត្តឬក៏យ៉ាងណាឥឡូវដូចរដ្ឋមន្ត្រីមួយចំនួនបើអត់ចេញហ៊ុនសែនដាក់គំនិតបងប្អូនដឹងទេតាហ៊ុនសែនតែងតែអួតថាខ្លួននឹងជាប់ស្នាប់ដោយសារពលរដ្ឋគ្រប់គ្រងប៉ុន្តែអត់ហ៊ានបោះស្នាប់ទៀតចង់ការត្រឹមត្រូវអត់ហ៊ានឲ្យបកឆាំងមានវត្តមានលោកធានសំរងស៊ីនៅក្នុងប្រទេសត្រង់ចំណុចនេះបងប្អូនពិភាក្សាមើលឥឡូវខ្ញុំសូមពេលវេលាពូរៀងយូរបន្តិចឲ្យវិញឯងបងប្អូនយល់ឥឡូវមើលបណ្ដាញសង្គម Facebook អ្នកណាដែលហ៊ានរីកូនហ៊ុនសែនហ៊ុនសែនបញ្ចូលក្រុមពួកគេនឹងមករីផត Facebook យើងធ្វើទុកមិនឲ្យមានអ្នកមើលច្រើនហើយអ្នកចូលខមមិនវាយប្រហារយើងពួក account ខ្មោចអញ្ចឹងអ្នកដែលគ្រប់គ្រងជូនក្បត់ជាហ៊ុនសែននេះគឺគ្រប់គ្រងទាំងត្រដោហ៊ុនសែននឹងបានទៀងកោកម្លាំងយុវជនជាពិសេសសាសនានិស្សិតបើអ្នកឯងមិនគ្រប់គ្រងគឺអ្នកឯងប្រឡងធ្លាក់អ្នកឯងមិនចូលជាសមាជិកអ្នកឯងនឹងមានបញ្ហាឃើញទេហ៊ុនសែនដើរដាក់គំនិតទាំងអស់ហើយដូចខ្ញុំនិយាយដល់ដែរដែរទៀតឲ្យបងប្អូនទៅសួរមតិប្រជាពលរដ្ឋដែលរស់នៅជុំវិញប្រជាជនពូណាន់ហ្នឹងតើគាត់សប្បាយចិត្តអត់ហើយយើងត្រូវសិក្សាឲ្យឆ្ងាយខ្ញុំអត់ចន្ទាស់រឿងការប្រជាជនពូណាន់ហ្នឹងទេខ្ញុំគាំទ្រឲ្យជីកប៉ុន្តែឲ្យសិក្សាពីផលប៉ះពាល់ប្រជាពលរដ្ឋហើយឲ្យដោយសហរដ្ឋអាមេរិកគេចេញសេចក្តីថ្លែងការណ៍ទេឲ្យមានលំនឹងល្អគំបំរើផលប្រយោជន៍ចិនគឺបំរើផលប្រយោជន៍ខ្មែរឥឡូវយើងមើលប្រជាជួយអេគឺបំរើផលប្រយោជន៍ដល់ប្រទេសដែលនៅជុំវិញហ្នឹងឯងក្នុងការដឹកជញ្ជូនតែនេះប្រជាជួយនោះនេះបំរើក៏ដល់ផលប្រយោជន៍កងទ័ពចិនក្នុងការឆ្លៀនពៀនប្រទេសដែលមានចំនួនជាមួយខ្លួនហើយបងប្អូនជនជាតិយើងហានិភ័យខ្ពស់ណាដូចលោកជាសំរងស៊ីបានលើកក្នុងវិទ្យុអសីសេរីហ្នឹងលោកថាប្រវត្តិសាស្ត្រកម្ពុជាដើរចូលជន់ណានចាស់ហើយពលពតបានដើរកន្លងមីគីហ្នឹងមកហ៊ុនសែនដើរតាមកន្លងពលពតទៀតខ្ញុំសូមឲ្យបងប្អូនវិភាគមើលតើជោគវាសនាកម្ពុជាអាចនឹងវិលទៅរករបបដងចោលពេញដែរឬទេនឹងភ្លុកភ្លើងសង្គ្រាមបើហ៊ុនសែនទៅអោបជើងចិនត្រូវចំណុចហ្នឹងហើយហានិភ័យខ្ពស់ណាស់រឿងប្រជាជនដូចខ្ញុំនិយាយយ៉ាងដើមទីហ្នឹងមិនមានផលប្រយោជន៍ដោះដូរដល់យួនទេយួនវាយក្តឹងហើយបើយួនមិនវាយបានន័យថាហ៊ុនសែនដល់ដីឬក៏តំបន់ណាដែលមានសារៈប្រយោជន៍ដល់យួនណាណាចឹងឲ្យលោកសំណាងស្ដាប់ត្រូវសុំបន្ថែមកន្លែងនឹងមើលថាដឹងយើងដឹងអស់គ្នាថាដែលលោកហ៊ុនសែននោះត្រូវបានលើកបន្ទប់ដោយវៀតណាមជាមេលើកបន្ទប់គាត់កាត់អំណាចនឹងអញ្ចឹងនៅពេលនេះតើដែលលោក
តើវាអាចនឹងមានមហន្តភ័យអីដែលយូននឹងគាត់នឹងធ្វើកហ៊ុនសែននឹងឲ្យអស់តំណែងយ៉ាងម៉េចនៅពេលដែលហ៊ុនសែននឹងគាត់មិនស្ដាប់បង្គាប់ឲ្យទៅបម្រើចិត្តនឹងក្រៅចំណុចនឹងលោកពូត្រង់ចំណុចនឹងហ៊ុនសែនគាត់បានដឹងយ៉ាងច្បាស់ហើយអ្នកណាដែលប្រឆាំងយូនគឺត្រូវបាត់បង់ទាំងអស់ខ្ញុំលើកទៀតប៉ុលពតប៉ែនសវណ្ណសិតតែជាគំរូដល់ហ៊ុនសែនមើលហើយបងប្អូនជនរួមជាតិហ៊ុនសែនថាយួនជំទាស់យ៉ាងណាក៏ដោយក៏ហ៊ុនសែនមិនបាច់ហើយចុះដល់ពេលយួនរំកើតព្រមដែរហ៊ុនសែនមិននិយាយទេត្រង់ចំណុចនឹងបងប្អូនមើលណាប្រេកជីកហ្វូណនណានៅឆ្ងាយពីព្រមដែរប៉ុន្តែបងប្អូនត្រូវតែសម្លឹងឲ្យឆ្ងាយព្រមដែរបន្ទាប់ខ្សែក្បាត់ព្រមដែរកម្ពុជាតែត្រួតមិនស្រួលទីដាច់ស្រុកនីមួយនីមួយទៅតាមបណ្ដាខេត្តជុំវិញណាយួនណាមិនងងទេយួនលើកបន្ទុកក៏យួនអាចទម្លាក់ខ្លួនសែនបានដែរអញ្ចឹងត្រង់សេនារីយ៉ូលពូឲ្យស្មួយបញ្ជាក់ទៅគឺថាហ៊ុនសែនក៏ដឹងច្បាស់ត្រង់ចំណុចក៏ដឹងថាយួនប្រហែលជាអស់ទំនុកចិត្តទៅលើគាត់ហើយព្រោះអីយួនបានសម្លឹងឃើញថាហ៊ុនសែនឥឡូវនេះកំពុងតែធ្វើឲ្យពលរដ្ឋខ្មែរស្ដៅក្រហល់ក្រហាយវាអត់ខុសពីពលពតទេឃើញទេពលពតបង្កវិនាសកម្មឲ្យពលរដ្ឋរស់នៅលំបាកលំបានស្លាប់បើចឹងយួនយកលេះរំដោះអញ្ចឹងបើអត់មានការដោះដូរទេខ្ញុំសូមបញ្ជាក់ថាយួននឹងចូលស្លៀមពីកម្ពុជាដល់ឆ្នាំ79 7មករាដែលហ៊ុនសែនដឹងកូនអញ្ចឹងវាអត់ខុសគ្នាទេហើយកម្ពុជានឹងមានការភ្លើងសង្គ្រាមទៅទៀតពលរដ្ឋរងគ្រោះហើយហ៊ុនសែនដឹងស្រាប់ហើយហ៊ុនសែនមិនមែនដឹងប្រវត្តិសាស្ត្រទេការអោបជើងចិននេះវាមានជោគវាសនាដោយពលពតជោគវាសនាចុងក្រោយជីវិតពលពតចិនអត់ល្ងងទេណាចាំសំដីត្រង់នឹងឲ្យច្បាស់បងប្អូនត្រូវតែស្រាវជ្រាវប្រវត្តិសាស្ត្រលន់នល់អោបជើងអាមេរិកទីបំផុតលន់នល់បានអាចតែនៅដីអាមេរិកបានពលពតអោបជើងចិនទីបំផុតពលពតដុតកងឡាននៅខេត្តបន្ទាយមានជ័យឃើញទេបងមានជ័យទៀមជ័យខ្ញុំភ្លេចដែរឃើញទេលទ្ធផលទាំងអស់នោះគឺយើងដឹងហើយលទ្ធផលតែអោបជើងចិនអញ្ចឹងសូមប្រជាពលរដ្ឋខ្មែរសិក្សាច្បាស់ពីបញ្ហាប្រជាជនហ្វូណននឹងតើប្រជាជននឹងបំរើផលប្រយោជន៍ដល់ខ្មែរឬផាបំរើផលប្រយោជន៍ដល់អចិនយើងឃើញប្រតិកម្មពីបណ្ដាប្រទេសជាថាបតៃបៃដាជាថាបតៃដូចជាអាមេរិកគេប្រតិកម្មហើយព្រោះអីចិនគឺគេបង្កើតអធិបតេយ្យគេខ្លាំងណាស់ហើយគេយកកម្ពុជាជាឈ្នន់ដូចខ្ញុំនិយាយទៀតបងប្អូនជួនរួមជាតិដំណាក់ការនេះជាដំណាក់ការខ្លួនហើយខ្ញុំសូមបង្ហាញបន្តិចលោកពូរឿងបញ្ហាផ្ទុះគ្រាប់នៅខេត្តកំពង់ស្ពឺតើរដ្ឋាភិបាលហ៊ុនសែននេះបើកការសង្កេតពិតប្រាកដទេវាស្របពេលដែរបងប្អូនជំនឿណាហ៊ុនសែនបានប្រកាសប្រឆាំងយួនក្នុងការជំទាស់ប្រជាជនយើងនឹងស្រាប់ហើយនៅក្នុងជួរក្បាលម៉ាស៊ីនរដ្ឋាភិបាលរបស់ហ៊ុនសែនគឺសត្វតែជាយួនដឹកនាំច្រើនណាស់ខ្ញុំហ៊ាននិយាយថា 70% គឺយួន 30% គឺខ្មែរទេអញ្ចឹងយួនអាចបង្កបញ្ហាចលាចលទូទាំងប្រទេសកម្ពុជាបានត្រង់ចំណុចហ្នឹងអញ្ចឹងបាទថាខ្ញុំអោយសូមអោយបងប្អូនពិនិត្យមែនទេស្ថានភាពកម្ពុជាយើងកំពុងតែក្តៅកកុះខ្លាំងហើយបងប្អូនអញ្ចឹងសូមមន្ត្រីកងទ័ពអស់ចូលរួមជាមួយអ្នកប្រជាធិបតេយ្យដើម្បីផ្លាស់ប្ដូររបបហ៊ុនសែនចេញបាទតាមចំណុចហ្នឹងហើយខ្ញុំមានប៉ុណ្ណឹងទៅលពូទុកឲ្យបងនមីងក៏បកបាយបន្ថែមទៀតលពូបាទអរគុណច្រើនអរគុណច្រើនអឹមចំពោះបងប្រសិទ្ធភាពបងបានលើកឡើងហោះហែដែរអមិញហ្នឹងអំពីមិនទទួលស្គាល់បាទគឺបងគណៈកាអភិវឌ្ឍរបស់រដ្ឋាភិបាលហ៊ុនសែននេះទេទទួលទឹកភ្នែកទឹកសបោរៀនមេរៀនហើយបងក៏ទទួលនៅទទួលរងគ្រោះផ្ទាល់តែម្ដងហើយធ្វើឲ្យរៀងចាលតែទំនឹងដែរការលើកឡើងរបស់លោកអូនស្រៀងក៏ច្បាស់ច្បាស់ដែរដែល
បងប្អូនរួមជាតិដែលតាមដានទស្សនានិងស្ដាប់លើទំព័រសៀនអភិអបតាក៏ត្រូវយល់ដែរថាសម័យដែលលោកអូនស្រីលើកច្បាស់ដែរខ្ញុំខ្ញុំសូមចូលរួមលេងតិចទៅថាការធ្វើប្រេកហ្វូណននេះការលើកឡើងថានឹងនាំកសិផលរបស់ប្រជាពលរដ្ឋអីអីនឹងថាងាយស្រួលអីគ្រប់យ៉ាងនឹងស្ដាប់ទៅសំល្មមទទួលបានសំរុំតែអ្វីដែលយើងមើលឲ្យជើមើលឲ្យឆ្ងាយគឺដោយលោកអូនសៀលើកឡើងអញ្ចឹងថាថ្មីយើងកសិផលអីកពិកកពុកអង្គកពងនឹងនាំចេញប្រមាណហើយមានហេតុផលអីដែលត្រូវទៅធ្វើអីយកមកជាលេសអីធំដុំនោះព្រោះសម័យឆ្នាំ2024ហើយនឹងគឺផលិតផលផលិតផលរបស់លោកគឺគេឌីម៉ង់ហើយគឺគេរកស៊ីជាជាយើងមានប្រព័ន្ធពាណិជ្ជកម្មមានប្រព័ន្ធ semiconductor អីគេប្រព័ន្ធជីបអីគ្រប់យ៉ាងទីលេងបាទផលប្រយោជន៍កសិកម្មទីទួចណាដែលមានលើកម្ពុជានឹងអញ្ចឹងយើងរាប់ទៅជាដែលចំណូលជាតិធំដុំវាមិនបានទេបាទនេះខ្ញុំចូលរួមកន្លែងហ្នឹងប៉ុន្តែការលើកឡើងរបស់លោកសែនហ្នឹងគេទាញអារម្មណ៍បងប្អូនយើងនឹងខ្លាំងមែនទែនឲ្យចាប់អារម្មណ៍ឡើងហ្នឹងតែជាការពិតគឺវាមិនបានផ្ដល់នៅសក្តានុពលនៃសេដ្ឋកិច្ចនឹងធំដុំដល់ទីជាតិទេអញ្ចឹងខ្ញុំចង់បែរសំណួរទៅបងប្អូនប្រសិទ្ធិក្នុងការលើកឡើងជាហោហែតមកនេះក៏ដូចជាចង់ឲ្យបងប្អូនជួយជំរុញនៅថាហេតុអីហ៊ុនសែនគ្រាប់តែដែលគ្រប់គ្រងយួនអីពេញទំហឹងអីលឺនិយាយពីយួនមួយម៉ាត់មិនបានឲ្យតាណាគេនិយាយយួននឹងព្រមចាក់ដាក់គុកភ្លាមតែម្ដងដូចជាមានកើតរួចមកហើយអីចឹងបាទចុះហេតុអីពេលនេះដែលហេតុអីបានជាហ៊ុនសែននឹងសោកចិត្តទៅជីកប្រេកជីអីនឹងឲ្យចូលងាកទៅរកចិនយ៉ាងខ្លាំងអញ្ចឹងតើបងអូនអាចមានយោបល់មួយដែរចូលត្រង់ត្រង់ទីបាទសូមជើញចំពោះការជួលឃើញរបស់ខ្ញុំបើសិនជាគ្មានប្រយោជន៍អ្វីសម្រាប់ប្រទេសទាំងពីរហ្នឹងគឺលោកហ៊ុនសែនមិនធ្វើទេពីព្រោះរាល់ថ្ងៃនេះគឺលោកហ៊ុនសែនធ្វើសម្រាប់តែប្រយោជន៍បាក់ពួករបស់គាត់គាត់អត់បានគិតពីប្រយោជន៍ប្រជាពលរដ្ឋដែលរងគ្រោះទេប្រជាពលរដ្ឋចង់ងាប់ចង់វេទនាមិនវេទនាទៅឲ្យតែបាក់ពួកគាត់តម្រូវឲ្យមហិច្ឆតារបស់បាក់ពួកគាត់ហើយសំណុំពររបស់ខ្ញុំមិនហាមគាត់ចំពោះការអភិវឌ្ឍទេពីព្រោះបើហាមក៏ហាមមិនបានប៉ុន្តែសូមឲ្យអភិវឌ្ឍមើលសម្លឹងមើលពលរដ្ឋផងកុំឲ្យអភិវឌ្ឍពលរដ្ឋងាប់ទាំងរស់អញ្ចឹងបើជ្រុលទេដាក់ក្របបែកឲ្យងាប់តំបន់ភូណនដាក់តំបន់ភូណនតំបន់បងតមុកដាក់តំបន់បងតមុកទៅណាខ្ញុំសំណុំពរអញ្ចឹងពីព្រោះអីចំពោះប្រទេសខ្មែរមួយការអភិវឌ្ឍមិនមានបម្រើប្រយោជន៍សម្រាប់ពលរដ្ឋទេណាសូមឲ្យអន្តរជាតិមើលទៅមិនមែនពួកយើងដែលរងគ្រោះនេះយើងនិយាយបង្អាក់រដ្ឋាភិបាលទេអញ្ចឹងបងប្អូនដែលមានគ្រាប់ភ្នែកបើគ្រាប់ភ្នែកមើលផងណាកុំបកែកលើកជើងត្រោផងពេកអ្នកឯងមិនទាន់ជួបខ្លួនឯងពេកដែលអ្នកឯងជួបអាអ្នកឯងយល់អារម្មណ៍ដែលវាបាត់បង់នេះតែវាមិនមានយុទ្ធធនឯងវាឈឺចាក់ប៉ុណ្ណាណាអត់ទាន់អាលាយទេផែនដីខ្មែរនៅសន្តិទៀតអាលាយហើយណាអញ្ចឹងចំពោះខ្ញុំអត់សប្បាយរីករាយទេពីព្រោះអីមិនមែនដោយប្រទេសមិនមែនដោយប្រទេសសេរីទេការអភិវឌ្ឍពលរដ្ឋសមាជិកតែប៉ុន្តែប្រទេសខ្មែរការអភិវឌ្ឍកន្លែងណាពួកខ្ញុំដេកភ័យព្រួយដេកកាតុកពីព្រោះឥឡូវនេះកាន់5000ល្មមទៅទិញកន្លែងណាបានហើយពួកយើងមានចំការមានដំណាំជាពិសេសកន្លែងដែលពួកយើងរុននៅគ្រប់ចំនួនមកឲ្យពួកយើងវិញបង្វាច់ចាក់ចាញ់ព្រោះតែការអភិវឌ្ឍគឺពួកយើងជិះចាក់អញ្ចឹងសូមឲ្យរដ្ឋាភិបាលមេត្តាមើលប្រជាពលរដ្ឋខ្លះផងកុំអភិវឌ្ឍអំរើតយួនកុំអភិវឌ្ឍអំរើតអាចិនហើយផែនដីកាន់តែរួញទៅនេះហើយបើអភិវឌ្ឍសម្រាប់តែពួកអស់លោកទេមិនបាច់មានការអភិវឌ្ឍទេខ្ញុំសំណុំពរទៀតបើអភិវឌ្ឍហើយប្រជាពលរដ្ឋមានតែផលប៉ះពាល់
រងរឿងទៅអស់លោកមន្ត្រីតាអភិវឌ្ឍមានន័យអីអស់លោកធ្វើធំនឹងមានន័យអីអធ្វើធំមិនអត់ក្បាលជួយពលរដ្ឋខ្មែរដែលរងគ្រោះផងហ្នឹងហើយអើហើយអើហ្នឹងអាហ្នឹងទស្សនៈរបស់ខ្ញុំពីព្រោះអីបងអូនសំណាក់ហ្នឹងលោកពូគាត់និយាយវាមានបែបបែបត្រូវអញ្ចឹងទស្សនៈរបស់ខ្ញុំគឺខ្ញុំនិយាយអញ្ចឹងគិតឃើញអញ្ចឹងព្រោះអីហើយខ្ញុំក៏ឆ្ងល់ថាហេតុអីក៏នាយករដ្ឋមន្ត្រីគាត់កំពុងតែគិតថាខ្វាយខ្វល់ចំពោះការធ្វើប្រជិកហ្នឹងអញ្ចឹងវាមានប្រយោជន៍អីមួយសម្រាប់រដ្ឋាភិបាលហើយបានជាគាត់កំពុងតែធ្វើហើយអ្នកដែលមានផលប៉ះពាល់ចំពោះប្រជិកនេះគាត់ក៏កំពុងតែកើតទុក្ខខ្លាំងណាស់ដែរចាចំពោះខ្ញុំអរគុណច្រើនបងអូនប្រសិទ្ធិបាទដែលលើកឡើងអំពីការជីកចាប់ហើយវាប្រកាសណាហេតុអីបានជាថ្នាក់ដឹកនាំកម្ពុជាយើងមិនចេះតែរីគុណគឺជាការពិតឃើញតែពលរដ្ឋឃើញតែប្រជាជនទឹកភ្នែកតែរហូតហើយមិនដែលយកចិត្តទុកដាក់ជីវភាពរបស់ប្រជាពលរដ្ឋទេហើយហេតុអីបានជាពេលនេះដែលយកជីកប្រេងជីអីមកអះអាងខ្វាយខ្វល់សម្បំណាស់ហាក់បីដូចយកចិត្តទុកដាក់ណាស់ហើយប្រជាពលរដ្ឋមួយថ្ងៃគាត់វេទនារត់គេចពីផ្ទះខ្លួនទៅរកស៊ីទុកគេទុកថៃទុកអីណាហ្នឹងបាទគឺចោលប្រពន្ធចោលកូនសិតតែរឿងដែលយើងឈឺចាប់ហើយរឿងកាត់ប្រចាំថ្ងៃតែម្ដងរាល់ដង្ហើមចេញចូលរដ្ឋាភិបាលដែលគិតគូរដែលមើលខុសត្រូវទេបាទនេះដែលប្រជាពលរដ្ឋទទួលមិនយកមិនបានទេបាទអញ្ចឹងការលើកឡើងដូចអ្នកទាំង3បានលើកឡើងសិតតែជាការឈឺចាប់ហើយយើងមិនទទួលស្គាល់ដល់ការជីកពេកនឹងទេអឺអ្វីដែលគណៈបព្វជិជនឬក៏របបដឹកការលើកឡើងទាំងអំបានមកនេះសុទ្ធតែជាគោលការណ៍សម្រាប់តែបព្វដឹកការរបស់គេប្រយោជន៍សម្រាប់តបរបស់គេណាតែប៉ុណ្ណឹងតែអ្វីដែលយើងមិនឃើញអញ្ចឹងចូលរួចចំណែកនេះក៏ខ្ញុំចង់ជម្រាបដល់អ្នកទាំងវិបិនទាំងអស់ដែរថាតើតាមព័ត៌មានថ្មីថ្មីដែលទើបចេញមកក្នុងថ្ងៃពុធកន្លងផុតនេះគឺតាមយុបតាមដែលមេបញ្ជាការអាមេរិកឈ្មោះលោកអាដមីរ៉លជុនអានីលីណូគាត់ជាមេបញ្ជាការបញ្ចាំនៅតំបន់សមុទ្រប៉ាស៊ីហ្វិកដែលគាត់បានលើកឡើងថាសប្តាហ៍នេះយើងឃើញថាបើយើងបែរទៅមើលការជីកប្រេងរបស់ដែលដាច់ជួរនឹងគឺយើងឃើញការបញ្ជាក់ច្បាស់ថាត្រូវចំណាយទឹកលុយនឹងអស់1.7 បីលានពីទឹកប្រាក់កម្ចីរបស់ចិនដែលទឹកប្រាក់នឹងត្រូវបានគេហៅថា Corporation China នឹងគឺបានន័យថាក្រុមហ៊ុនខាងវិនិយោគនឹងគេជុំគ្នាជាភាគហ៊ុនមកបង្កើតទឹកប្រាក់នឹងដើម្បីឲ្យកម្មដើម្បីជាកម្ចីជួយទៅដល់ការកសាងប្រជាជាតិកម្ពុជានឹងបាទហើយតន្ទឹមនឹងអ្វីដែលកើតឡើងក្នុងប្រទេសចិនក្នុងនាមប្រទេសចិនមើលការខុសត្រូវក្នុងការកសាងប្រជាជាតិនឹងតែអ្វីដែលកំពុងកើតឡើងនៅក្នុងប្រទេសចិនយើងឃើញហើយថាចិនដែលបានអាងក្នុងឆ្នាំ2023ដែលមានសេដ្ឋកិច្ចកំណើន5.3% តែពេលឥឡូវនេះគឺចិនមិនអាចដំណើរដែលសេដ្ឋកិច្ចនោះគឺធ្លាក់ចុះខ្លាំងតរតែមែនទេត្រូវសុកចិនសប្តាហ៍នេះគ្រប់រោងគ្រប់ដែលខាងលក្ខក្រៀស
ទាំងទាំងសេវាឡានទាំងដែលខាងឡានធ្វើអាគុយឡានអាប្រើភ្លើងអាគុយឡានប្រើ EV អីថោះហ្នឹងត្រូវបានដែលលក់អត់ចេញអត់អ្នកទិញហើយសេដ្ឋកិច្ចកំនៅនៅចិនហ្នឹងកំពុងតែធ្លាក់ចុះយ៉ាងខ្លាំងដូច្នេះហើយធ្វើឲ្យដែលថ្នាក់ដឹកនាំចិនហ្នឹងគឺប្រធានស៊ីជិនពេញហ្នឹងគាត់កំពុងស្វាស្វែងហើយបានដាក់បញ្ជាទៅលើប្រជាពលរដ្ឋចិនថាប្រជាពលរដ្ឋចិនដាច់ខាតត្រូវតែនាំគ្នាទិញឡានទិញទិញឡានប្រើប្រាស់ជាថ្មីទិញទាំងទូទឹកកកទិញទាំងគ្រឿងទាំងគ្រឿងប្រើប្រាស់ទាំងដែលដូចជាម៉ាស៊ីនត្រជាក់ម៉ាស៊ីនប្រើខ្យល់អីទាំងអស់ហ្នឹងដើម្បីនេះជាតម្រូវការដែលរដ្ឋរបស់ចិនហ្នឹងគឺបានជំរុញឲ្យប្រជាជាតិជនទិញដែលមិនបកកាយបានតែម្ដងគឺដាក់កំហិតឲ្យទិញគ្រប់គ្នាម្ដងហើយរដ្ឋគេហ្នឹងគឺចិនហ្នឹងគឺត្រូវបានគេរៀបចំទឹកប្រាក់ដែលឲ្យប្រជាពលរដ្ឋហ្នឹងអាចដែលជួយទិញរបស់ទាំងអស់ហ្នឹងដែលគេឲ្យខ្ចីចំនួន13មីលានដុល្លារសម្រាប់ដុតឡានរីឯគ្រឿងប្រើប្រាស់ហ្នឹងគឺដែលរដ្ឋចិនហ្នឹងគេត្រូវតែជំនួយចំនួនដែល2លានដើម្បីផ្នែកប្រើប្រាស់ដោយចំសិនបោកខោហ្នឹងឲ្យប្រជាជនហ្នឹងអ្នកអត់លុយមានលុយទៅតែចូលមកទិញគេឲ្យគេគិតកម្ចីឲ្យអញ្ចឹងបាទហើយអីបានជាចិនធ្វើយ៉ាងហ្នឹងពីព្រោះចិនគិតថាសេដ្ឋកិច្ចចិនកំពុងធ្លាក់ចុះយ៉ាងខ្លាំងអញ្ចឹងដើម្បីទប់ទល់បញ្ហាហ្នឹងគឺយ៉ាងហោចណាស់បើប្រជាជនជនចិនទាំងអស់ហ្នឹងដែលទិញរបស់អស់ហ្នឹងទៅក៏អាចជួយឲ្យសេដ្ឋកិច្ចចិនហ្នឹងអាចឈរបាន 1% គឺអាចជួយកំណើនហ្នឹងឲ្យបានសរុប 0.6% ដែរបាទអញ្ចឹងការលើកឡើងរបស់លោកដែលមានបញ្ជាការអនរ៉ុលជន់អាក្វីនលីណូដែលប្រចាំការនៅសមុទ្រប៉ាស៊ីហ្វិកហ្នឹងគាត់បានបញ្ជាក់ថាអ្វីដែលចិនធ្វើហ្នឹងគឺដោយសារសេដ្ឋកិច្ចចិនចុះខ្លាំងហ្នឹងគឺដោយសារចិនហ្នឹងគឺត្រូវបានយកប្រាក់ដែលយកដែលការចំណាយហ្នឹងទៅលើកងទ័ពហ្នឹងខ្លាំងតែមែនទែនចំណាយកងទ័ពខ្លាំងតែមែនទែនដើម្បីពង្រីកដែលកងទ័ពអញ្ចឹងចិនមើលឃើញថាគេអត់ខ្វល់ពីសេដ្ឋកិច្ចក្នុងប្រទេសគេទេអត់អីអត់ទៅតែសំខាន់បំផុតគឺបង្កើនអតិពលពង្រីកអតិពលនឹងឲ្យខ្លាំងទៅលើកងទាហានបាទនេះការលើកឡើងអញ្ចឹងនៅពេលនេះដែលខ្ញុំមើលឃើញថាការដែលពង្រឹងនៅប្រទេសជីហ្វុននេះគឺជាក់ច្បាស់ណាស់គឺជាអតិពលប្រយោជន៍ចិនទាំងមូលតែម្ដងក្នុងការដែលវាទីនៅដែលយុទ្ធសាស្ត្រនយោបាយគ្រប់គ្រងកុំមុនីសលំដាប់ជាសកលសម្រាប់គ្រប់គ្រងនៅឥណ្ឌូនៅដែលបាច់អាស៊ីនៅបាច់អាស៊ីអាគ្នេយ៍តែម្ដងដែលចិនដែលកំពុងតែបរិភ័ជ្ញខ្លួនយ៉ាងខ្លាំងតែម្ដងបាទអញ្ចឹងខ្ញុំដែលរីករាយនឹងចូលរួមនឹងការឡើងរបស់អស់លោកទាំង3បាទដែលបានលើកឡើងអំពីចំណុចនឹងថាវាខ្មែរមានអបាយអីទេគឺច្បាស់ណាស់យើងនឹងទទួលរងគ្រោះដោយប្អូនប្រសិទ្ធិលើកឡើងអញ្ចឹងបាទវានឹងសំស្របទៅការលើកឡើងរបស់ដែលមេបញ្ជាការប្រចាំការនៅសមុទ្រដែលប៉ាស៊ីហ្វិកដែលបដិបត្តិការនឹងគាត់លើកឡើងនឹងបាទអញ្ចឹងចិនសប្តាហ៍នេះកំពុងតែធ្លាក់ខ្លាំងមែនទែនដោយសារការចំណាយលុយនឹងខ្លាំងណាស់ដើម្បីពង្រីកបង្កើតនៅដែលពង្រីកអធិពលរបស់គេហើយនឹងការចូលរួមបង្កើតទ័ពរបស់គេឲ្យខ្លាំងដើម្បីសង្គ្រាមទៅនាបច្ចុប្បន្នទៅអនាគតបាទអញ្ចឹងនេះជាការមើលឃើញអញ្ចឹងបើសង្គ្រាមកើតឡើងនៅនឹងគឺវានឹងអាចប៉ះពាល់ខ្មែរខ្លាំងមែនទែនអញ្ចឹងប្រពុះខ្មែរយើងគេយកបានអញ្ចឹងការលើកឡើងចិនដែលចង់អត់អីខ្វះខាតនៅសេដ្ឋកិច្ចរបស់ខ្លួនតែចង់ពង្រីកអំណាចរបស់ខ្លួននឹងអញ្ចឹងលោកអូនស្រៀងតើដែល
អនាគតទៅកម្ពុជានឹងអាចធ្លាក់ទៅក្នុងកណ្ដាប់ដៃចិនទេបាទជួយនឹងបាទកម្ពុជាទោះបីមិនធ្លាក់នៅក្នុងគេហៅថាអនានិគមរបស់ចិនក៏កម្ពុជាក៏ចិនអាចយកកម្ពុជាឈ្នន់បាទបងត្រូវដឹងហើយថារវាងយួននិងចិនហ្នឹងគឺមានទំនាស់គ្នាតាំងពីយើងពីដើមមកតាំងពីសម័យប៉ុលពតមកបាទពីសម័យប៉ុលពតគ្រប់គ្រងអាណត្តិមកអញ្ចឹងហើយបានអឺអ្នកមានអំណាចដូចប៉ុលពតអីហ្នឹងច្បាមតរោចិនណាច្បាមតរោចិនដើម្បីពង្រឹងពួកគេថាទៅផ្សែគប់ជាមួយយួនយួនជាមិនមែនមហាអំណាចទេអញ្ចឹងចិនយ៉ាងហោចណាស់ពូមហាអំណាចល្មាក់ល្មមដែរអាចថាអាចជួយកម្ពុជាបានដែរអញ្ចឹងហើយបានសុខចិត្តឲ្យចិនមកយកធ្វើជាឈ្នន់ដើម្បីការពារពង្រីកគេហៅថាពង្រីកឥទ្ធិពលនៃកងទ័ពណាពួកគេធ្វើមិនឲ្យចាញ់អាមេរិកទេពួកអាមេរិកអាពង្រីកឥទ្ធិពលកងទ័ពនៅតាមប្រទេសនៅតាមប្រទេសដែលហើយដល់ប្រទេសណាដែលជាដែលចូលរួមជាមួយខ្សែខាងអាមេរិកហ្នឹងគឺដាក់កងទ័ពបានទាំងអស់អញ្ចឹងចិនក៏គេត្រៀមធ្វើដូចគ្នាគេរៀបចំដូចគ្នាអញ្ចឹងត្រូវតែមានត្រូវមានបញ្ហាជាមួយចិនជាមួយយួនមានបញ្ហានៅសមុទ្រចិនខាងត្បូងហ្នឹងទៀតអញ្ចឹងវាធ្វើឲ្យគេហៅថាកាត់ផ្ដាច់ការកាត់ផ្ដាច់ការកាត់ផ្ដាច់រវាងពួកសហរដ្ឋអាមេរិកនិងអាយយួននឹងកំពុងតែមានតំណែងតំណងអញ្ចឹងធ្វើម៉េចការដាក់កាត់ផ្ដាច់យកកម្ពុជាជាឈ្នន់វាមិនវាធ្វើឲ្យអាមេរិកនេះមិនអាចឆ្លងកាត់ឲ្យជួយទៅយួនបានទេណាណាអន្តរជាតិមិនអាចជួយទៅយួនឯបានទេមិនអញ្ចឹងបាទអញ្ចឹងហើយគេត្រូវយកអាហ្នឹងដើម្បីពោះប្រទេសកម្ពុជាសំខាន់ណាសម្រាប់ឈ្នន់វាយឈ្លានពានចិនទៅឈ្លានពានប្រទេសណាក៏បានដែរអញ្ចឹងធ្វើម៉េចពង្រីកឥទ្ធិពលនឹងឲ្យបានបាទយើងយើងលោកអូនលោកអូនស្រៀងចុះលោកលើកឡើងនឹងតើយើងយើងដឹងហើយថាដែលយើងលើកដដែលថាយួននឹងលើកបន្ទប់ហ៊ុនសែនហើយការពីហ៊ុនសែននឹងលើកគ្រប់យ៉ាងអ្វីហ៊ុនសែនត្រូវការនឹងគឺយួនបំរើយួននឹងជួយគ្រប់ឲ្យដាក់ថាអំណាចបានតែរបបផ្ដាច់ការរបស់លោកហ៊ុនសែនដែលតតកូលនៅពេលនេះដែលគាត់យល់ថាយួនគឺមិនអាចការពីគាត់ឲ្យបានដូចចិននេះប្រពោះចិនជាតួឯកសំខាន់ជាតួឯកសន្តិសុខជាតួឯកសន្តិសុខអង្គការសហប្រជាជាតិអញ្ចឹងចិនវាមានតែបត់ប្រៃចិនអាចវេតូទៅប្រទេសទាំងឡាយណាដែលហ៊ានដែលកម្រៀងបង្ហាញកម្ពុជាតើនេះជាចំណុចដែលហ៊ុនសែនចង់បានដែរទៀតយ៉ាងម៉េចខ្លាំងទៅបាទច្បាស់បងច្បាស់ពេលត្បិតតែចិនហ៊ុនសែនគាត់ជាកូនអុករបស់យួនបានឲ្យអំណាចការពារអំណាចឲ្យលោកហ៊ុនសែននឹងរាប់សិបឆ្នាំក៏ដោយប៉ុន្តែហ៊ុនសែនជីវិតចុងក្រោយត្រូវតែបានន័យថារោគអតិពលមួយរោគគេហៅថាដូចស្ដេចកនចឹងយ៉ាងហោចក៏បានសង់ជាគេហៅថារូបសំណាក់ទោះបីគេស្រែកថាស្ដេចកននឹងក្បត់រីបលាំងក្បត់ស្អីជាតិអីក៏ដោយអញ្ចឹងគាត់ជីកព្រែកវិញទេពូណននេះតាមបីអីមុននឹងគាត់ស្លាប់ទៅគឺជាដំណើររបស់គាត់ទី1ទី2មុននឹងគាត់ស្លាប់ទៅគាត់ត្រូវតែធ្វើអ្វីអ្នកគេហៅថាដើម្បីផលប្រយោជន៍ក្រុមបកពួកគាត់ហើយបាទណាអញ្ចឹងឲ្យវាមានស្នាដៃធម្មតាតែជីកទៅមិនស្នាដៃឃើញដាក់ឈ្មោះឯងព្រែកជីកអីព្រែកជីកភូណនដាជោបាទអញ្ចឹងជាគេហៅថាធ្វើម៉េចឲ្យមានស្នាដៃទោះបី
ដឹងថាប៉ះពាល់ឬក៏អន្តរជាតិស្កលទោសមហាជនស្កលទោសយ៉ាងណាក៏ដោយប៉ុលពតគឺគាត់ត្រូវធ្វើយ៉ាងម៉េចឲ្យមានភាពល្បីល្បាញណាភាពល្បីល្បាញថាគាត់អាចជីកបន្លាយរងអីនេះក៏មានស្នាមគេហៅថាស្នាមរបស់ប៉ុលពតធ្វើដែរបន្លាយបាទបន្លាយចាប់ស្រុកខ្ញុំគេហៅបន្លាយពីណាពីណាមកសិតជីកសិតប៉ុលពតចំណាំប៉ុលពតជីកប្រើប្រាស់រងអីបច្ចុប្បន្នហ្នឹងបើនិយាយពីដែលសមិទ្ធផលរបស់រដ្ឋាភិបាលរបស់មេដឹកនាំរងអីគឺសង្ឃថាអត់មានទេអត់មានបលាយណាមួយសម្រាប់ឲ្យប្រព័ន្ធទរាសាសអីសម្រាប់ឲ្យប្រជាពលរដ្ឋប្រើប្រាស់ទេគឺប្រើរបស់គេតំណែងរបស់ប៉ុលពតទេគឺនិយាយច្បាស់អញ្ចឹងហ៊ុនសែនគាត់យកគំរូហ្នឹងយកគំរូប៉ុលពតហ្នឹងណាឥឡូវខ្ញុំឧទាហរណ៍នៅអន្លង់វែងអន្លង់វែងអ្នកណាក៏គេហៅអាងតាមុខដែរណាអញ្ចឹងអាងតាមុខនេះគឺរដ្ឋាភិបាលមេដឹកនាំរបស់លោកហ៊ុនរបស់លោកហ៊ុនសែនហ្នឹងគឺប្រើប្រាស់អាងតាមុខនឹងរាល់ថ្ងៃបាទអរគុណអរគុណលោកអ៊ុនស្រៀងបាទលើកឡើងនឹងលោកលោកសំណាងថុលឥឡូវការលើកឡើងរបស់លោកអ៊ុនស្រៀងច្បាស់ច្បាស់ហើយថាដែរលោកហ៊ុនសែនហ្នឹងគឺអ្វីដែលប្រេកជីកប្រេកជីកហ្វូណហ្នឹងគឺគ្មានប្រយោជន៍អីក្រៅពីប្រយោជន៍ចិនបើកឲ្យចិនធ្វើធ្វើទៅតែអ្វីដែលគាត់ចង់បាននោះគឺពឹងអៅក្រោះរបស់ចិនទី1គឺសម្រាប់ដែរការអភិខ្លួនគាត់តតែម្ដងនៅពេលណាដែលមានយួនដែលមានប្រទេសអាមេរិកអីដែលមករិះគន់គាត់មកដាក់ស្វែងគាត់គឺគាត់អាងថាចិនហ្នឹងគឺមានអៅក្រោះខ្លាំងមានអាចដែលមានសិទ្ធិវេតូនៅលើអង្គការសន្តិជាតិបានអញ្ចឹងទៅដែលគ្មានអាណាប៉ះពាល់គាត់បានហើយអញ្ចឹងគាត់អាចរក្សានៅអំណាចគាត់ក៏បានហើយគ្មានអាណាមកប៉ះពាល់ដល់បកពួកគាត់ទេអញ្ចឹងបានន័យថាលោកហ៊ុនសែនលោកប្រជាជាតិជួនចិនទាំងអស់តែម្ដងដើម្បីតែអំណាចរបស់គាត់ដើម្បីតែបកពួករបស់គាត់តើចុចនឹងតើបញ្ចូលន័យថាហ៊ុនសែនក្បត់ជាតិទេបាទលោកធនាបាទអរគុណលោកពូត្រង់ចំណុចហ្នឹងបើយើងសិក្សាឲ្យច្បាស់ទៅគឺបញ្ជាក់យ៉ាងច្បាស់ហ៊ុនសែនយើងដឹងប្រវត្តិសាស្ត្រគាត់ឡើងមកកោះត្រក៏គាត់ហ៊ានកាត់ឲ្យយួនអញ្ចឹងខ្ញុំនិយាយទៅលោកពូហ៊ុនសែនគឺជាជនក្បត់ជាតិហើយហ៊ុនសែនរឿងប្រជាជាតិហ្នឹងគឺហ៊ុនសែនតាំងតែអួតថាអោប្រជាពលរដ្ឋខ្មែររួមជាមួយរដ្ឋាភិបាលជីកព្រែកហ្នឹងរួមយ៉ាងម៉េចបងហ៊ុនសែនចេះរួមចេះហើយប្រជាពលរដ្ឋរួមអញ្ចឹងមិនមែនហ៊ុនសែនបន្តភាពធ្វើទុកបុកម្នេញប្រជាពលរដ្ឋខ្មែរឲ្យពលរដ្ឋទឹកភ្នែករួមនៅទាំងវេទនីទេហើយរឿងប្រជាជនណាហ្នឹងគឺហ៊ុនសែនអោបជើងចិនមិនមែនដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋទេគឺដើម្បីផលប្រយោជន៍បាក់ពួកនិងក្រុមគ្រួសាររបស់គាត់ដើម្បីពង្រឹងរក្សាអំណាចយើងដឹងហើយតាអំណាចរបស់ហ៊ុនសែនហ្នឹងមិនមែនឡើងមកដោយសារតែប្រជាធិបតេយ្យទេឡើងមកដោយសារពួកកុម្មុយនីអញ្ចឹងហ៊ុនសែនត្រូវតែអោបជើងចិនមានតែអតិពលចិនទេដែលអាចទប់អំណាចរបស់គាត់បានដែលអាចរក្សាអាយុជីវិតពូជពងវងត្រកូលគាត់កាន់អំណាចតទៅមុខទៀតបានបើយើងនិយាយពីរឿងយួនយួនមិនអាចមានសិទ្ធិវេតូដោយលោកពូអូនសៀងខាងនៅក្នុងអង្គការសហជីវិតទេមានតែអតិពលចិនប៉ុន្តែយើងកុំភ្លេចណាបើសិនណាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនរុស្ស៊ីចាញ់អ៊ុយក្រែនគឺពួកកុម្មុយនីសនឹងងាយទួលរលំហើយហើយចិនដូចលោកពូមានប្រសាសន៍តាំងពីដើមទីសេដ្ឋកិច្ចចិនកំពុងតែដាំក្លាហើយចិនកំពុងតែមានដំណោះសង្គ្រាមពាណិជ្ជកម្មជាមួយអាមេរិកទៀតបើចិនទប់ត្រត្រង់ខ្លួនឯងបានគឺនយោបាយហ៊ុនសែនអាចទប់ទល់បានតែបើសិនចិនទប់មិនជាប់ហ៊ុនសែនក៏រលាយដែរណាឥឡូវយើងមើលភូមិមាសនៅភូមិមាសមានខ្នងបងឯងចិនឃើញឥឡូវពួកកុម្មុយនីសចាប់ដើមទៅបដាប្រា
ប្រទេសប្រជាធិបតេយ្យលោកស្រីគេបានគិតគូរវែងឆ្ងាយណាស់រឿងបញ្ហាពួកគុំនេះគេមិនអាចឲ្យពួកគុំនេះឡើងកូនបានទេត្រង់ចំណុចហ្នឹងហើយនិយាយរួមសង្ខេបបន្តិចមកគឺលោកសំណាពលជួយបន្ថែមមើលប្រពន្ធលោកដែលហ៊ុនសែនបញ្ជាក់ថាការធ្វើដែលប្រជាជនអត់តាក់តងមានកងយោធាឲ្យចូលទេនៅក្នុងកម្ពុជាទេអត់មានតំណែងតំណងសហការប្រតិបត្តិកាក់កងទ័ពយោធាទេតើចំណុចហ្នឹងលោកអាចមានការជឿជាក់ប៉ុណ្ណាដែរទៅលើការអះអាងរបស់លោកសែនឬក៏អត់ទេបាទបានទៅហើយសូមជម្រាបបងប្អូនជនជាតិហ៊ុនសែនមាត់គាត់តែងតែជជែកថាអត់មានអកងទ័ពចិននៅក្នុងប្រទេសកម្ពុជាឥឡូវបងប្អូនណាជាក់ស្ដែងផ្កាយរណបអាមេរិកគេចាប់បានជំរឿទឹកនៅក្នុងសមុទ្ររៀមនឹងក៏ជំរឿប៉ុន្មានហើយការសាងសង់អូការទ័ពនៅកងរៀមហ្នឹងសង់ទាំងយប់សង់ទាំងថ្ងៃមានពេលវេលាសង់កន្លែងណាកន្លែងណាគេដឹងទាំងអស់ហើយបែរជាហ៊ុនសែននឹងខំមកបំភ្លៃព័ត៌មានអានោះខ្ញុំសូមកន្លែងទៅត្រឡប់ខ້ອຍប្រវត្តិសាស្ត្របន្តិចវាអត់គ្រប់ពីសម័យនរោត្តមសីហនុទេតែចែកក្រៅគាត់ស្នេហាជាតិស្រឡាញ់ប្រជាពលរដ្ឋណាប៉ុន្តែកម្ពុជាហ្នឹងហើយឥឡូវយើងមកហ៊ុនសែនដូចគ្នាហ្នឹងគាត់ស្រែកបន្លំដើម្បីកុហកប្រជាពលរដ្ឋខ្មែរថាអត់មានវត្តមានកងទ័ពចិនទេគាត់បានតែពូកុហកទេសូមឲ្យបងប្អូនមើលឲ្យច្បាស់ជឿជាក់លើព័ត៌មានរបស់សហរដ្ឋអាមេរិកកាយរណបគេជឿនឹងគេចាប់បានហើយយើងមើលទៅណានយោហ៊ុនសែនដើរនឹងគឺវិឈានដល់ដំណាក់កាលណាហើយហ៊ុនសែនយកកងទ័ពចិនមកពង្រឹងខាងចំណុចហ្នឹងបងប្អូនណាខ្ញុំសូមបង្ហាញបាទអរគុណចា៎តែបើសិនជាអត់មានមូលដ្ឋានទ័ពចិនមែនណាយួនអត់ចំទាស់ទេបាទលោកគ្រូយួនអត់ចំទាស់ទេមានរឿងអីត្រូវចំទាស់គេធ្វើនឹងទឹកដីគេហ្នឹងមូលហេតុតែមានរឿងហ្នឹងហើយដែលយួនចំទាស់យួនដឹងច្បាស់ចាំខ្ញុំសូមបន្ថែមបន្តិចទៀតលោកគ្រូក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាគឺយើងអព្យាក្រឹតប៉ុន្តែហ៊ុនសែនដឹកនាំប្រទេសនេះមិនអត់មិនអព្យាក្រឹតទេណាអត់មានអព្យាក្រឹតទេគឺឲ្យចិនដាក់មូលធនមូលដ្ឋានទ័ពឲ្យស្របច្បាប់តែម្ដងអានេះមិនខុសពីសីអនុថាយួនឈ្លានពានលន់ណោះថាយួនឈ្លានពានកម្ពុជាតែសីអនុថាអត់មានឈ្លានពានទេនេះមិនដូចតែគ្នាចឹងពីនឹងច្បាប់សេណារីយ៉ូនឹងគេដាល់ឲ្យកម្ពុជាវល់ទៅរកប្រវត្តិសាស្ត្រជន់ដែរដែរនោះអញ្ចឹងប្រជាពលរដ្ឋខ្មែរត្រូវតែស្វែងស្វែងប្រវត្តិសាស្ត្រកុំអោចច្រំដែរបងប្អូនចង់ហូបបបរ៣វេកធ្វើការសូមរីនេះទេបើបងប្អូនចង់វល់ទៅរកធៀបដើមបងប្អូនគាត់ប្រុសហ៊ុនសែនទៅអត់ខុសទេមិនយូរទេនឹងឡើងហើយបាទអរគុណអ្នកសំណាងខ្ញុំចង់បែរសនួរទៅឲ្យដែរអ្នកស្រីប៉សុភាអ្នកស្រីប៉សុភាខ្ញុំក៏ចង់សួរអ្នកស្រីថាធម្មតាទេឥទ្ធិពលរបស់ប្រទេសសេរីយើងដឹងហើយប្រវត្តិសាស្ត្រដែលកើតឡើងនៅកម្ពុជាសង្គ្រាមកុម្មុយនីសហើយនឹងសេរីដែលកើតឡើងនៅក្នុងសតវត្សទី70យើងឃើញថាកើតឡើងគឺមិនមែនទៅសង្គ្រាមទៅសង្គ្រាមអាមេរិកាំងជាមួយនឹងដែរវៀតណាមសោះតែដងងកខ្មែរទៅវិញឥឡូវនេះអត់ខុសគ្នាទេបើដែលទីតាំងនៃខ្សែបន្ទាត់ចិត្តកំណត់អតិពលសេរីតែជាប់ទៅនឹងដែរទៅនឹងដែលកោះត្រល់ភាគខាងកើតនៃប្រទេសកម្ពុជាជាដែនកំណត់ឥទ្ធិពលនិងផលប្រយោជន៍របស់ប្រទេសសេរីអញ្ចឹងប្រសិនណាដែលចិននឹងបានលូកជើងមានកងនាវាតែហ៊ានអីពិតប្រាកដចូលក្នុងប្រទេសកម្ពុជាតើបងអូនគិតថាបងអូនប្រសិទ្ធិអាចគិតថាសង្គ្រាមនឹងអាចកើតឡើងដូចជំនន់ចិត្តសំដៅទេដល់វៀងអាមេរិកាំងហើយនឹងចិនលើទីកម្ពុជាអាចនឹងកើតឡើងទេបាទចាបងរាល់ថ្ងៃ
ខ្ញុំមានការគិតនិងព្រួយបារម្ភហើយរាល់ថ្ងៃនេះក៏ឈឺក្បាលដែរពេលដែលបើក Facebook មកវាអត់មានអ្វីដែលល្អសម្រាប់ឲ្យយើងអាប់ដេតវាមានតែក្តីសោកសៅខ្ញុំអត់ខ្ញុំកើតអត់តាន់ទេខ្ញុំកើត80ប៉ុន្តែខ្ញុំអត់ចង់ឲ្យកូនកូនចៅរបស់ខ្ញុំម្ដាយរបស់ក្រុមអាចខ្ញុំនិងក្រុមគ្រួសារខ្ញុំឆ្លងនៅសម័យពលពតនោះមកវិញទេប៉ុន្តែឲ្យធ្វើយ៉ាងម៉េចបើខ្មែរងើបតែមួយចំនួនតូចមួយចំនួនធំគាត់យល់ឃើញថារបបដឹកនាំរបស់រដ្ឋាភិបាលល្អតើឲ្យយើងធ្វើយ៉ាងម៉េចអញ្ចឹងវាមានតែបណ្ដោយឲ្យទៅតាមប្រិយវាសនាទៅតាមនឹងទៅខ្ញុំគិតថាអ្វីគ្រប់យ៉ាងមនុស្សគិតមិនដូចទេបដាគិតទេពីព្រោះអីសួរថាឥឡូវងើបឲ្យងើបរបៀបម៉េចឲ្យធ្វើរបៀបម៉េចណាធ្វើអត់កើតទេយើងដូចពងមាន់អញ្ចឹងហើយប្រជាពលរដ្ឋក៏គាត់មិនមែនក៏អត់ឈឺចាប់គឺគាត់ឈឺចាប់គាត់មិនមែនមិនគិតក៏គាត់គិតគិតដូចគ្នាប៉ុន្តែធ្វើអត់ចេញហើយណាមួយខ្ញុំគិតថាបើសិនជាវល់ទៅរបបនឹងវិញងត់ដាច់ពុះតិចគ្មានសល់ឯខ្មែរពីពួកអីសម័យឥឡូវក្មេងក្មេងឥឡូវតើតែមិនសិនអត់ចេះមិនគាត់គេងបានហើយឲ្យតែគេងហាមមកឲ្យតែគេងក្រុមគាត់ក៏ភ្លើងនឹងទៀតខ្ញុំគិតថាទៅមិនរួចទេដាច់ពុះឯខ្មែរបើសិនជារដ្ឋាភិបាលបណ្ដោយឲ្យប្រវត្តិឲ្យខ្មែរជន់ប្រវត្តិសាស្ត្រចាស់ខ្ញុំគិតថាដូចផ្ដាច់ពូជខ្មែរអញ្ចឹងអាហ្នឹងប្រហែលជាវាសនាខ្មែរត្រូវទទួលទៅតាមហ្នឹងទៅខ្ញុំក៏អត់ដឹងថាអំពីវនីយ៉ាងម៉េចនិយាយយ៉ាងម៉េចដែរព្រោះការគិតគឺវាផ្សេងផ្សេងគ្នាការជឿចាប់វាផ្សេងផ្សេងនេះបងប្អូនរកដឹងប៉ុណ្្នឹងហើយហៅអីទៀតអភិវឌ្ឍជពាក់គេប៉ុណ្្នឹងហើយហៅអីទៀតសន្តិភាពប៉ុណ្្នឹងហើយហៅអីទៀតអស់ដៃអស់ផ្ទះពលរដ្ឋប៉ុណ្្នឹងហើយហៅអីទៀតមិនទាន់មានអស់ផ្ទះគាត់ណាអញ្ចឹងការកាត់ឃើញទស្សនៈវាផ្សេងផ្សេងគ្នាអ្នកដែលឈឺចាប់គឺមានតែភៀសខ្លួនគឺមានតែចាក់ចេញមកពីសុខកំណាតែប៉ុណ្្នឹងទេបងណាអរគុណខ្ញុំសូមអរគុណដែលប្រសិទ្ធិចង់ថាទទួលបងអូនមួយទៀតថាបងអូនមានការឈឺចាប់បងអូនជួបនៅឧបសគ្គការទៅនេះកំហែងតែធ្វើបាបពីអាញាធរប៉ុន្តែបើយើងមើលក្នុងទីកម្ពុជាសប្តាហ៍នេះអ្នកដែលរងគ្រោះអ្នកដែលឈឺចាប់នឹងគឺឃើញពីកែភ្នែកពិភពលោកមើលឃើញគឺឃើញតែខ្មែរនឹងសន្តិភាពឃើញតែខ្មែរនឹងដែលសុខស្រួលពីព្រោះការឈឺចាប់នឹងឃើញអ្នកតបាននឹងស្ទួយស្ដើងតិចតួចដែលគេយកសាច់ការអត់កើតគេថាមិនត្រូវពីព្រោះវាតូចតាចតរមែនទេហើយការលើកឡើងរបស់បងប្អូនឈឺចាប់នឹងវាធំធេងណាស់វាសម្បើមណាស់វាខ្លាំងណាស់អីណាស់ចុះហេតុអីបានប្រជាជនទាំងអស់នោះគេក៏គេទទួលបានថាមិនអីសោះហេតុអីមានតែប្អូនមានតែបងប្អូននេះតិចតួចដែលខំលះបង់ខំដែលឈឺឆ្អាលនឹងថាវាជាភាពគ្រោះថ្នាក់ដល់ប្រជាជាតិដល់អីចឹងបាទវាអត់តម្លាភាពទៅអ្វីនឹងកើតឡើងទីកម្ពុជាអញ្ចឹងហើយបានជាយើងបានជាតង្គន់ទៅលើអន្តរជាតិនឹងវាមានភាពទុនខ្សោយមែនទែនពីព្រោះអ្នកចូលរួមមតិនឹងតិចតួចបំផុតយកធ្វើយកការកើតណាបាទអញ្ចឹងចំណុចនេះបងអូនអាចជួយបន្ថែមទេដើម្បីជាស្មារតីនៅការចាប់របស់បងអូននឹងដល់បងអូនយើងទាំងអស់នឹងឲ្យយល់បាទចាចំពោះខ្ញុំដែលខ្ញុំជួបផ្ទាល់ខ្ញុំយល់ច្បាស់ខ្ញុំដឹងច្បាស់ខ្ញុំជ្រាបច្បាស់ប៉ុន្តែបងប្អូនដែលគាត់អត់ជួបគាត់គ្មានថ្ងៃដឹងគ្មានថ្ងៃយល់មួយទៀតខ្ញុំចង់និយាយថាមនុស្សដែលចាំតាហៃអើដែលមនុស្សដែលអាត្មានិយមដែលមានមហិច្ឆតាគាត់អត់ខ្វល់ទេចង់អាណាងងប់ងប់ឲ្យតែគ្រួសារអញរស់ឲ្យតែ
ពួកអញបានសុខចាហើយថ្ងៃមិនមែនបងប្អូនមួយចំនួនគាត់មិនមែនមិនបើកក្របភ្នែកឃើញក្របភ្នែកគាត់បើកឃើញតែគាត់អត់ខ្វល់គាត់មិនទាំងសារផងគាត់ចោទថាអ្នកដែលតវ៉ាដោយអហិង្សាហ្នឹងផងផលតាមបកឆាំងតាមអ្នកញុះញង់ប្រពន្ធហ្នឹងហើយនេះសួរថារាល់ថ្ងៃមិនមែនតែបងតមូខ្ញុំទេគ្រប់កន្លែងណាឥឡូវនេះទៅវិវត្តធម៌លុបបឹងវិវត្តធម៌ឈូភ្នំណាវាទៅជាបើកដៃឲ្យអស់លោកមន្ត្រីជំនួយផ្ទះខ្ចល់ដៃខ្ចល់ណាអត់ថាវាបានគាត់អត់ខ្វល់គាត់អត់គិតផងហើយក្រុមមួយចំនួនគាត់គិតថាគាត់ចោះចូលគាត់មានប្រយោជន៍សម្រាប់ក្រុមគ្រួសារគាត់ចាំរឿងអីដែលគាត់នៅតស៊ូនៅលំបាកវេទនានៅរត់ចោលស្រុកចោលក្រុមគ្រួសារចោលកូនតែអ្នកដែលមិនអាត្មានិយមគឺគាត់សុខចិត្តលំបាកវេទនាសុខចិត្តចោលក្រុមគ្រួសារគាត់អញ្ចឹងបានថាឧត្តមគតិមនុស្សខុសគ្នាបងអញ្ចឹងមិនអាចយកទឹកនិងប្រេងឲ្យចូលគ្នាបានទេណាមនុស្សអាក្រក់ធ្វើបានគ្រប់យ៉ាងបំផ្លាញនរណាក្រោតឲ្យតែខ្លួនឯងបានសុខតែមនុស្សល្អឃើញគេមានក្តីសុខសบายរីករាយអញ្ចឹងខ្ញុំអត់ដឹងថាអธิบายថាយ៉ាងណាទេចំពោះខ្ញុំខ្ញុំសនំពោឲ្យការអភិវឌ្ឍការធ្វើអ្វីមួយសុំឲ្យរដ្ឋាភិបាលសម្លឹងមើលពីប្រយោជន៍របស់ប្រជាពលរដ្ឋផងកុំឲ្យនិយមបាក់ពួកកុំឲ្យសម្លឹងមើលឃើញប្រយោជន៍ជាធំហើយបំផ្លាញប្រទេសខ្មែរដល់ទូចមួយនេះឲ្យរលាយបាត់បង់ពីពិភពលោកខ្ញុំគិតថាខ្មែរមិនអាចមានសំណាងស្ដារប្រទេសនេះឲ្យត្រឡប់មកវិញបានទេពីព្រោះអីអ្នកប្រជាធិបតេយ្យត្រូវចាក់ចែងមកអស់ហើយអ្នកដែលគាត់មិនហ៊ានគឺគាត់សងប់នៅក្នុងស្រុកចាក់ឲ្យគេគញិចវាមានតែប៉ុណ្្នឹងហើយខ្ញុំសង្ឃឹមថាពូជខ្មែរមិនសាបសូន្យទេខ្ញុំសង្ឃឹមចឹងពីព្រោះអីដូនតាបានបន្សល់មកហើយអញ្ចឹងប៉ុន្តែមកសម័យនេះប្រជាពលរដ្ឋកាន់តែវេទនាទៅវេទនាទៅកាន់តែខ្លោចផ្សាទៅខ្លោចផ្សាទៅមិនដឹងថាថ្ងៃណាពេលណាអាចរួចផុតពីក្តីវិនាសសកម្មទាំងអស់នោះទេហើយខ្ញុំគិតថាឥឡូវនេះមនុស្សអ្នកបំផ្លាញធម្មជាតិបន្តិចទៀតធម្មជាតិនឹងបំផ្លាញមនុស្សវិញហើយឥឡូវនេះចាប់ផ្ដើមបំផ្លាញនៅប្រទេសក្រៅបដាបដាហើយនៅប្រទេសខ្មែរមួយទៀតហើយអ្វីដែលជួបវិនាសកម្មគឺប្រជាពលរដ្ឋដែលក្រីក្រដែលគាត់ត្រូវរងគ្រោះពីផលអស់ហ្នឹងក្រោមការដឹកនាំរបស់រដ្ឋាភិបាលសពថ្ងៃបាទខ្ញុំនិយាយកុំឲ្យថាខ្ញុំហ្នឹងមានឈរនៅទនីការណាខ្ញុំអត់ឈរទនីការណាទេខ្ញុំមើលឃើញនឹងគ្រប់ផ្នែករបស់ខ្ញុំមួយគូហ្នឹងអញ្ចឹងបងប្អូនណាឥឡូវតែខ្វាក់ទេខ្វាក់ទៅបាទអរគុណច្រើនបាទស្វាបាទនឹងចាក់ការជួយចាប់ឯពិតប្រកបដែលបងប្អូនលើកឡើងបាទតោះតែយើងអ្វីយើងជួបពិតប្រកបហ្នឹងគឺគ្រប់គ្រាន់ដើម្បីបង្ហាញមកបងប្អូនយើងឲ្យយល់ឲ្យគូណាស់តោះគ្នាចេះតែជាតិរលឹកទទួលការពិតបាទមិនមែនចេះតែយើងបានលៀបការៈដោយអ្នកបញ្ជួរអ្នកបញ្ឆោតយើងតែធ្វើតាមគេហើយវាបណ្ដាលឲ្យមានមហន្តភ័យឲ្យប្រជាជាតិធ្លាក់ចូលមកគ្រោះមន្តរាយគឺនេះជាភាពចាប់វិជ្ជាភាពដែលធ្វើខ្មែរដូចគេដូនតាយើងនឹងវាបាត់បង់បាទនេះជារឿងមួយដែលឈឺចាប់បាត់បាទខ្ញុំសូមបន្ថែមបន្តិចទៀតបងសូមបន្តិចទេអ្វីដែលខ្មែរធ្វើបានគឺខ្មែររួមដៃបំផ្លាញអ្វីដែលខ្មែរមានខ្ញុំសូមបន្ថែមតែប៉ុណ្្នឹងទេអត់មានជាតិសាសន៍ណាមកបំផ្លាញទេចាគឺមានតែខ្មែរទេចាគេឲ្យបនស័កគេឲ្យអាយកូនតិចអូបវាយធ្វើបាបខ្មែរគ្នាឯងហើយចាគេឲ្យមុខតំណែងតិចធ្វើបាបខ្មែរគ្នាឯងហ្នឹងហើយអ្វីដែលខ្មែរធ្វើបានបំផ្លាញធាតដើមរបស់ខ្លួនបំផ្លាញជាតិកំណត់របស់ខ្លួន
អរគុណបងអរគុណអរគុណបងបាទហ្នឹងហើយលោកអូនស្រៀងខ្ញុំនៅស្រួលដដែលទេថាដែលកាលដើមខ្ញុំខ្ញុំសូមជម្រាបលាមុនទូយមានតរៈនេះកពូណាអញ្ជើញចុះអូខេលោកអូនស្រៀងតើដែលអឹមប្រទេសកម្ពុជានឹងអាចមានសង្គ្រាមទេបាទនៅពេលដែលបើនៅពេលនេះបើហ៊ុនសែនគាត់បើកពេញដៃពេញជើងឲ្យចិនទាំងអស់ទៅហើយតើវានឹងអាចមានសង្គ្រាមកើតលើប្រទេសកម្ពុជាទេបាទបាទយើងអាចថាមានកថាបានព្រោះប្រទេសកម្ពុជាវាបាត់បង់គេហៅថាអធិបតេយ្យភាពនៃគេហៅថាប្រទេសខ្លួនហើយព្រោះវាតាមច្បាប់រដ្ឋធម្មនុញ្ញគឺប្រទេសកម្ពុជាគឺគ្រប់បានន័យថាអធិបតេយ្យភាពបានន័យថាមិនឲ្យប្រទេសណាមកជ្រៀតជ្រែកនៅលើប្រទេសខ្លួនបានទេហើយដូចបច្ចុប្បន្នបានន័យថាបាត់បង់អធិបតេយ្យភាពហើយតែមានមូលដ្ឋានតបចិត្តមកអញ្ចឹងវាធ្វើឲ្យពលរដ្ឋធម្មនុញ្ញនឹងកើតចេញពីគេហៅថាច្បាប់23ដុល្លារកិច្ចព្រមព្រៀងទីក្រុងប៉ារីសណាបានកើតចេញមករដ្ឋធម្មនុញ្ញបាទអញ្ចឹងរដ្ឋធម្មនុញ្ញបានចែងមកច្បាស់ហើយថាប្រទេសកម្ពុជាត្រូវតែគោរពគេហៅថាអធិបតេយ្យភាពបាទអញ្ចឹងបានន័យថាប្រទេសកម្ពុជាបច្ចុប្បន្នគឺអត់មានអធិបតេយ្យភាពអញ្ចឹងបានន័យថារំលោភកិច្ចព្រមព្រៀងទីក្រុងប៉ារីសបាទអញ្ចឹងវាអាចប្រទេសកម្ពុជាអាចទៅជាទៅសង្គ្រាមព្រោះមិនមែនសង្គ្រាមសង្គ្រាមបាទគេហៅថាសង្គ្រាមរវាងខ្មែរនិងខ្មែរទេសង្គ្រាមបរទេសណានឹងបរទេសមហាអំណាចនិងមហាអំណាចបាទអញ្ចឹងបាទបាទលោកអូនស្រីខ្ញុំចង់បន្ថែមគំនូរមួយទៀតថាយើងដឹងហើយថាចិនសព្វថ្ងៃនេះសេដ្ឋកិច្ចធ្លាក់ដុនដាលខ្លាំងមែនទែនក៏ប៉ុន្តែនៅតែចេះដែលចង់ពង្រឹងជំហរទៅហ៊ានលាតសន្ធឹងអំណាចរបស់ខ្លួននឹងគឺយកទឹកដីខ្មែរនឹងគឺជំហានបោះទៅកាន់ទៅចាប់ទីដតីទៅចាប់ថៃទៅចាប់ម៉ាឡេឌូនេស៊ីទាំងអស់នឹងគឺផ្ដើមឡើងទៅចាប់ខ្មែរឲ្យបានសិនអញ្ចឹងយើងឃើញថាបើខ្មែរបើជំហរខ្មែរប្រឆាំងខ្មែរដែលប្រឆាំងនឹងកិច្ចព្រមព្រៀងនឹងសញ្ញាក្រុងប៉ារីសខ្មែរធ្វើអ្វីតាមទំនឹងចិត្តបកគលឲ្យចិនតាមចិត្តអញ្ចឹងដែលលោកឃើញថាខ្ញុំច្បាស់ជាមហាអំណាចស្រីគេមិនអោបដៃមើលទេគេនឹងទុកស្កាត់ចិនហើយគេនឹងដែលអញ្ចឹងសង្គ្រាមនឹងប៉ះពាល់ថាបើយើងនៅពេលនេះដល់តែយើងឃើញកាឡានឹងវានៅលើដៃបែបហ្នឹងថាអាមេរិកគេច្បាស់ជាមិនអោយចិននឹងលុកមិនអោយចិននឹងលៀតទីទៅយកកាប់អំណាចទៅទាញសម្ព័ន្ធអាមិត្តសមាជិករបស់ខ្លួនទេមានប្រទេសសិង្ហបុរីមានម៉ាឡេឌូនេស៊ីមានហ្វីលីពីនជាដើមហ្នឹងអញ្ចឹងច្រកចូលតែចេញមកពីខ្មែរហ្នឹងគឺជាទីមួយហើយដែលចិនទៅធ្វើអញ្ចឹងច្បាស់ណាស់ថាអាមេរិកនឹងទប់ស្កាត់តើចំណុចនឹងធ្វើម៉េចដើម្បីដែលលោកជួយអភិវឌ្ឍម៉េចដើម្បីឲ្យបងប្អូនយើងនឹងមានគោលការណ៍ណាដល់ជាលើកយើងមិនចង់ឲ្យឃើញសង្គ្រាមកើតឡើងនៅកម្ពុជាទេបាទបាទខ្ញុំគិតថាប្រទេសកម្ពុជាវាខ្លាយទៅជាបើសិនជាដំណើរការប្រជាជីកភូណននឹងដំណើរការទៅប្រទេសកម្ពុជាវាប្រៀបដូចសម័យប៉ុលពតដែរប៉ុលពតគាត់ថាធ្វើអីគឺធ្វើហ្នឹងហើយហើយហ៊ុនសែនក៏ដូចគ្នាដែរគាត់ថាគាត់ធ្វើអីធ្វើហ្នឹងក៏អត់មានខ្វល់រឿងប៉ះពាល់ណាគាត់បើសិនគេថាសម័យនេះអាចប្រើកម្លាំងពលកម្មប្រជាពលរដ្ឋបានទេប្រជាពលរដ្ឋក៏អាចទៅជីកដីនៅលើទឹកដីនៅលើស្រែរបស់ខ្លួនដែរអត់ហ៊ានរើទេតែខាត់ក៏អត់ហ៊ានរើទេមានតែរត់រើឲ្យរើតតាំងគឺមិនអាចទេមានតែរត់អញ្ចឹងអ្វីដែលលោកហ៊ុនសែនធ្វើគាត់ត្រូវតែធ្វើហើយយើងមិនបាច់ខ្ញុំគិតថាមិនបាច់អ្នកណាមករៀបរៀងគាត់ទេដូចខ្ញុំនិយាយអញ្ចឹងថាគំរូរបស់គាត់គឺប៉ុលពតគាត់យកគំរូប៉ុលពតប៉ុលពតតែគាត់ឲ្យជីកបន្លាយត្រូវជីកឲ្យបានណាកម្លាំងពលកម្មចូលទ្រាំឥឡូវប្រើគ្រឿងចាក់ទំនើបប្រើលុយឲ្យលុយជំនួយរបស់កិនមកទៀត
ណារឿងអីដែលគាត់មិនធ្វើគាត់ទៅស្ដាប់អ្នកដែលហាមគាត់គាត់ទី1ទី2ទៀតអ្នកដែលគ្រប់គ្រងគាត់សិតតែអ្នកដែលមានផលប្រយោជន៍នៅលើហ្នឹងគេកំពុងដើរសិក្សាដែលផលប៉ះពាល់របស់ប្រជាពលរដ្ឋហ្នឹងគេសិក្សាហើយគេអាចទិញដីប្រជាពលរដ្ឋនោះបានចំណេញច្រើនណាណាបានចំណេញក្រុមគេប៉ះពួកគេគឺចំណេញលើអាបោកប្រាស់ប្រជាពលរដ្ឋបច្ចុប្បន្នទៀតអញ្ចឹងហើយបានឃើញមួយរយៈខ្លីនេះឃើញមានអុកញ៉ាបណ្ឌិតអីមួយចំនួនចេញកលទោសសំរងស៊ីយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺដោយសារពួកនឹងវាមានផលចំណេញខ្លាំងណាកាលណាតែមានផ្លូវខ្ញុំឧទាហរណ៍ថាមានផ្លូវ highway មួយផ្លូវធំមួយដែលគេមានកម្រងធ្វើអញ្ចឹងពួកអស់ហ្នឹងគឺដើរទិញអ្នកណាមិនលក់គម្រាមប្រជាពលរដ្ឋអ្នកឯងមិនលក់ក៏គេដកយកដែរប្រជាពលរដ្ឋខ្លះគាត់មានព្រួយការព្រួយបារម្ភណាព្រួយបារម្ភគាត់លក់ថោកឲ្យទៅឈ្មួញណាឲ្យទៅអ្នកដែលអុកញ៉ាអស់ហ្នឹងដើម្បីអុកញ៉ាហ្នឹងយកទៅលក់ឲ្យអ្នកផ្សេងទៀតលក់ឲ្យចិនពួកកម្រងរបស់ចិនណាអញ្ចឹងចិនអាចចេញសំណងអីខ្លះអញ្ចឹងយកលក់ឲ្យចិនហ្នឹងគេបានចំណេញខ្លាំងលើប្រជាពលរដ្ឋឯងទៅរកដីណាបានរកធ្វើទៅពោះធម្មតាវាទៅតឹង100ម៉ែត្រ100ម៉ែត្រទៅតឹងមាត់ណាបងចុះនៅអាចដីដែលយើងចាក់ចោលទៅធ្វើឲ្យកើតអញ្ចឹងប៉ះពាល់ប្រជាពលរដ្ឋតិចរយតិចពាន់គ្រួសារណាទេតិចម៉ឺនគ្រួសារណាទេអញ្ចឹងលោកអូសៀងតើអាចមានកំណត់ឬក៏ដែលវិធានការណាដើម្បីជួយដាស់តឿនឲ្យបងប្អូនយើងយល់ហេតុការណ៍តောင်းទៀតបាទដើម្បីទប់ស្កាត់ជួយដល់ពួកគាត់ខ្ញុំមិនមានអីដែលត្រូវដាស់តឿនឲ្យគាត់ទៅធ្វើម៉េចដើម្បីទប់ស្កាត់កុំឲ្យហ៊ុនសែនធ្វើទេហ៊ុនសែនគឺនៅតែធ្វើប៉ុន្តែខ្ញុំគ្រាន់តែថាការធ្វើរបស់លោកហ៊ុនសែនមិនមែនធ្វើមួយឆ្នាំឬពីរឆ្នាំចប់ទេគម្រោងនេះណាមិនអាចគម្រោងគេបញ្ចប់តែឆ្នាំ2028អញ្ចឹងយើងបាទហ្នឹងហើយឥឡូវ2028អញ្ចឹងបាទខ្ញុំថាមិនអាចចប់មួយឆ្នាំពីរឆ្នាំប៉ុន្តែខ្ញុំគ្រាន់បញ្ជាក់ប្រជាពលរដ្ឋថាបងប្អូនប្រជាពលរដ្ឋកុំបារម្ភពីរឿងការគេពីគណៈបកអានេះខ្ញុំចូលទៅរឿងនយោបាយវិញណាកុំខ្លាចគេរំលីគណៈបកបើបងប្អូនចង់ឲ្យមានការកែប្រែណាមានការកែប្រែអំណាចបងប្អូនកុំខ្វល់ថាបោះឆ្នោតឲ្យគណៈបកនេះខ្លាចគេរំលាយបោះឆ្នោតឲ្យគណៈបកនោះរីត្រូវតាំងចិត្តខ្លួនឯងថាក្រៅពីគណៈបកប្រជាជនណាបើគណៈបកប្រជាជនដាច់ខាតកុំបាយក្រៅពីគណៈបកប្រជាជនអ្នកណាក៏ដោយបោះឲ្យទៅអានឹងតើតាប្រជារដ្ឋតាំងចិត្តអញ្ចឹងទៅអាចឈ្នះអំណាចនឹងហើយទៅនឹងអ្នកមានអំណាចបច្ចុប្បន្ននេះខ្លាចប្រជាពលរដ្ឋវិញតែបើប្រជាពលរដ្ឋនៅតែខ្លាចគេទៅបោះឆ្នោតឲ្យគេដដែលទេគឺអត់មានអីត្រូវរើរួចទេណាកុំគិតថាហឺគណៈបកកអត់ប្រយោជន៍គណៈបកខអត់ប្រយោជន៍កុំនិយាយថាបើគណៈបកខអត់ប្រយោជន៍គណៈបកមួយទៀតបោះដាច់ខាតកុំបោះឲ្យគណៈបកប្រជាជនមើលណាឲ្យតែកុំបោះឲ្យគណៈប្រជាជនគឺឲ្យតែកុំបោះឲ្យគណៈបកប្រជាជននិយាយតែប៉ុណ្្នឹងគឺចប់ហ៎អញ្ចឹងរឿងអីដែលហ៊ុនសែនមិនខ្លាចប្រជាជនតែបើនៅតែកុំគ្នាទៅបោះឆ្នោតឲ្យគណៈបកប្រជាជនទេអ្នករត់តែលំបាករត់តែវេទនាតទៅទៀតណាពីខ្ញុំបញ្ជាក់បាទអញ្ចឹងអរគុណលោកអូនស្រីបាទសម្បើមែនទេបងប្អូនក្នុងជាតិអ្នកស្ដាប់បាទឥឡូវអូនស្រីលើកច្បាស់ហើយបាទគឺអត់មានគាត់អត់មានការគាំទ្រទៅលើដែលប្រេកគីធ្វើនៅនឹងទេគឺវាអត់ប្រយោជន៍ទេដល់កម្ពុជាទេគឺគ្រាន់តែជាប្រយោជន៍របស់ចិនការដាក់ដែលលៀតសន្ធឹងនៅអំណាចពង្រីកអធិបុលរបស់ចិនតែប៉ុណ្ណឹងដើម្បីសវ៉ាចាប់នៅដែលប្រទេសនានានិងភូមិភាគអាស៊ីអាគ្នេយ៍តែប៉ុណ្ណោះបាទអញ្ចឹងមុននេះមកចប់ចង់បានដែលបងប្អូនប្រតិភិតើមានអីបន្ថែមដើម្បីជាស្មារតីដល់បងប្អូនខ្មែរយើងកុំអោយធ្លាក់លុងនៅក្នុងដែល
ការឃោសនារបស់លោកហ៊ុនសែននេះបាទអត់មានពីអីនិយាយទេបងអើយពីព្រោះអីចង់ថាបើគាត់គិតឃើញថាការដឹកនាំរបស់រដ្ឋាភិបាលល្អគាត់ធ្វើទៅពីព្រោះអីអឺមនុស្សគិតមិនដូចអឺយើងគាត់គិតផ្សេងយើងគិតផ្សេងអញ្ចឹងទស្សនៈយើងផ្សេងផ្សេងគ្នាអញ្ចឹងខ្ញុំមិនមានទស្សនៈអីតែហាមគាត់បានទេពីព្រោះមិនខ្មិចយើងអ្នករងគ្រោះអីយើងអ្នករងគ្រោះពិតប្រាកដអញ្ចឹងគាត់អត់រងគ្រោះគាត់នៅតែគ្រប់គ្រងប៉ុន្តែការគិតគិតរបស់ខ្ញុំមួយរយៈនេះគឺបើជាប្រវត្តិគាត់ដឹងច្រើនប៉ុន្តែទោះបីជាយើងមិនបោះកូននៅតែរដ្ឋាភិបាលគាត់ជាប់ដែរពីព្រោះអីវៀតណាមច្រើនណាស់បងវៀតណាមច្រើនណាស់វៀតណាមមានឯកសារដូចជាងខ្មែរផងវៀតណាមច្រើនណាស់អញ្ចឹងគាត់តែខ្ញុំសំណូមពរថាសូមកុំឲ្យមានការបង្ហូរឈាមប្រប់មកវិញសារជាថ្មីទៀតពីព្រោះអីប្រជាពលរដ្ឋខ្មែរគឺទន់ខ្សោយទាំងផ្នែកស្មារតីទាំងផ្នែកកម្លាំងទាំងអស់ហើយប្រជាពលរដ្ឋខ្មែរឆាប់បាក់ឆាប់ខ្លាចរអើណាស់ហើយអាវប្បធម៌ខាងអាត្មានិយមនោះមួយចំនួនចាមួយចំនួននោះក៏គាត់មានអាភិបអាត្មានិយមដែរគាត់អត់គិតថាមើលឃើញរាល់ថ្ងៃនេះតែគាត់មានប្រព័ន្ធសូសមីឌៀតែគាត់កាត់នៅដៃនេះណាអញ្ចឹងយើងទៅនិយាយមិនគាត់បងនិយាយមិនកើតទេណាអញ្ចឹងក្នុងនាមដែលខ្ញុំក៏ដូចជាលោកពូគាត់អាចនឹងប្រជាពលរដ្ឋដែលគាត់ស្រឡាញ់ប្រជាធិបតេយ្យតែគាត់ស្អប់ខ្ពើមនឹងការជឿជឿនៅបច្ចុប្បន្ននេះពួកយើងអាចជួយដល់ទឹកដីកំណើតបានប៉ុន្មានគឺពួកយើងនឹងរួមចំណែកជួយបើយើងជួយឲ្យអស់លទ្ធភាពมันអាចជួយបានឲ្យវាទៅតាមដំណើរនឹងកញ្ចក់ព្រោះឲ្យយើងធ្វើយ៉ាងម៉េចបើរាល់ថ្ងៃនេះដល់សារតែខ្ញុំស្អប់ខ្ពើមខ្ញុំបានភៀសខ្លួនចោលក្រុមគ្រួសារចោលប្តីចោលសហគមន៍ហើយអញ្ចឹងយើងអំពាវនាវមិនខ្មិចយើងអំពាវនាវគាត់យកក្តាប់ស្ដាប់យើងអំពាវនាវគាត់មិនខ្មិចវាមានតែទៅតាមវាសនាកម្មរបស់ប្រជាពលរដ្ឋខ្មែរតែប៉ុណ្្នឹងទេបងហើយខ្ញុំសូមឲ្យប្រជាពលរដ្ឋរក្សាចំហតស៊ូបន្តទៀតខ្ញុំគិតថាផត់ពីភ្ជុះផត់ពីភ្ជុះនេះមេឃគង់តែស្រឡះទេហើយខ្ញុំគិតថាมันមានអ្វីជាអមតៈទេអ្វីដែលយើងតាំងចិត្តតស៊ូវាគង់តែបានជោគជ័យយុទ្ធធម៌ត្រូវតែមានចាចំពោះទស្សនៈរបស់ខ្ញុំអបអរច្រើនមើលលោកអូនស្រីតើមានអីបន្ថែមមុននឹងបាទនៅមុននឹងមកចប់នេះព្រោះបាទយោងទៅតាមប្រជាជននេះបាទគឺយើងមើលទៅទស្សនៈវិស័យយើងឃើញថានឹងជួបពិបាកច្រើនណាស់បាទអញ្ចឹងខ្ញុំចង់បានលោកពីមកតិចមុននឹងនិយាយបែកគ្នាបាទខ្ញុំជើញបាទឲ្យបងប្អូនពិចារណាទៅបងប្អូនដែលខំប្រឹងផ្ទះដៃហើយមកជេរការរិះគន់ការបានន័យថាការឲ្យយោបល់របស់លោកប្រធានសំរងស៊ីដែលគាត់ឲ្យយោបល់ឲ្យគំនិតដែលឲ្យបងប្អូនពិចារណាហ្នឹងបងប្អូនពិចារណាទៅបងប្អូនគិតទៅដែលបងប្អូនខ្ញុំនិយាយសំដៅទៅលើបងប្អូនដែលប្រជាប្រដ្ឋធម្មតាសាមញ្ញកុំហៃអើតាមអ្នកដែលមានផលប្រយោជន៍ឲ្យពិចារណាឲ្យបានច្បាស់ណាព្រោះការដែលធ្វើបងប្អូនដូចខ្ញុំបានលើកខាងដើមហើយថាមិនមានអីចំណេញដល់ប្រជាប្រដ្ឋខ្មែរប៉ុន្មានទេបាទអត់មានអីត្រូវចំណេញទេព្រោះដូចខ្ញុំបានលើកឡើងអញ្ចឹងថាកសិផលរបស់ប្រជាប្រដ្ឋដឹកតែនឹងឡានក៏អស់ដែរឲ្យអ្នកមានអ្នកទិញណាឲ្យតែមានអ្នកទិញមិនដល់ដឹកកប៉ាល់ដឹកនាវាអី
គូទាំងគ្រូភាសានោះទេណាគឺគ្រាន់តែលោកហ៊ុនសែនគាត់គ្រាន់តែបញ្ចេញស្នាដៃដើម្បីថាគាត់ក្នុងអាគេហៅថាអាអាញាយុការរបស់គាត់ក្នុងការគ្រប់គ្រងនៃនីគេហៅថាក្នុងនីបច្ចុប្បន្នណាពីមុនមករហូតដល់បច្ចុប្បន្នមុននឹងគាត់បញ្ចប់គេហៅថាបញ្ចប់ជីវិតគេចាប់ក្រោយបាទមុននឹងគាត់ចាប់បញ្ចប់ជីវិតគាត់នឹងទៅឲ្យមានគេដំណើរមួយថាគាត់នឹងបានធ្វើណាទោះបីអាធ្វើនឹងបានជោគជ័យឬមិនជោគជ័យបានផលទៅដល់ប្រជាប្រដ្ឋមិនបានផលគាត់អត់គិតទេគិតធ្វើម៉េចឲ្យតែបានធ្វើបាទឲ្យតែបានធ្វើអញ្ចឹងទាំងអស់ហ្នឹងគឺគ្រាន់តែគាត់ធ្វើឲ្យមានស្នាដៃសម្រាប់គាត់តែប៉ុណ្្នឹងទេឲ្យសម្រាប់គិតពីផលប្រយោជន៍ជាតិធំផលប្រយោជន៍ប្រជាប្រដ្ឋហ្នឹងគឺវាយើងគិតថាតិចណាសំខាន់ទី1យើងមុនទៅធ្វើអាហ្នឹងយើងត្រូវស្ដារបលាយស្ដារព្រែកស្ដាយស្ដារប្រព័ន្ធទ្រីសាស្ត្រឲ្យបានសិនឲ្យមានកសិកម្មថាហូហៀដឹកមួយថ្ងៃមួយថ្ងៃឲ្យបានសិនដល់យើងទៅជីកអានោះណាខាតលុយទាំងរំបានដឹកទំនិញចឹកចេញមានតែគេដឹកចូលដឹកចេញគឺអត់មានទេណាយើងគិតតែអញ្ចឹងដឹកចេញអត់មានទេបាទអញ្ចឹងយើងគ្រាន់តែថាឲ្យបងប្អូនពិចារណាឲ្យបានច្បាស់កុំហៃអើកុំគេឲ្យអគ្រប់គ្រងទៅណាប្រកាសគ្រប់គ្រងទៅអីទៅធ្វើតាមអ្វីដែលគេបញ្ជាអាទឹកចិត្តរបស់យើងដែលមិនជ្រះថ្លាណាបាទមិនជ្រះថ្លាគួកុំហៃអើតាមគេណាអាបើគេចង្អល់មុខឲ្យចំឲ្យធ្វើហើយក៏ធ្វើតាមគេទៅព្រោះយើងនៅក្នុងកណ្ដាប់ដៃគេតែបើគេមិនចង្អល់ទេកុំហៃអើតាមគេឈើមើលគេទៅបើគេពុកសរសេរផុស Facebook អញ្ចឹងអើមើលគេទៅកុំធ្វើកុំសុំសរសេរដែរសុំគ្រប់គ្រងដែរសុំនិយាយដែរកុំធ្វើមិនដឹងធ្វើមិនដឹងក៏មកដែរណានេះខ្ញុំគ្រាន់តែជួយបន្ថែមប៉ុណ្្នឹងថាឲ្យចំណេញដល់ប្រជាពលរដ្ឋដែលសេដ្ឋកិច្ចប្រជាពលរដ្ឋណាគេធ្វើនឹងគេធ្វើឲ្យត្រៀមដល់ឆ្នាំ2050ឯងខ្ញុំគិតថាគ្មាន2050ទេ2050នឹង2050កាន់តែក្រទៅកាន់តែវណ្ណកទៅតែប៉ុណ្្នឹងណាអត់ហ្នឹងគេអះអាងរបស់លោកមិនណែទេថា2050ហ្នឹងគេតាមណាហ្នឹងហើយគេទស្សនវិស័យគឺអញ្ចឹងគេស្របគ្នាអញ្ចឹងគេថាអានឹងដើម្បីអីអភិវឌ្ឍទៅ20502050ខ្មែរលេខសល់ពូចាប់ដាក់លេខបដាបដាហើយបាទអូខេបាទអរគុណបាទអរគុណច្រើនយើងជួបគ្នាម្ដងបាទយើងចាំជួបគ្នាតិចតួចទៀតបាទអឹមបាទអញ្ចឹងដល់ពេលវេលាហើយបាទឥឡូវយើងរៀងកាលទៅហើយម៉ោងក៏ចំពោះតដែរអញ្ចឹងខ្ញុំក៏សូមជម្រាបលាដល់លោកអូនស្រៀងហើយនឹងអ្នកស្រីបាទវិបប៉ុណ្ណឹងហើយបាទអរគុណច្រើនដែលបានចូលរួមក្នុងលើកពេលពេលក្នុងថ្ងៃនេះហើយបាទនឹងហើយក៏សូមអ្នកទាំងពីរបានទទួលនៅសុខសប្បាយក្នុងភាសាហើយខំតស៊ូដើម្បីជាតិជីវិតរបស់យើងជាតិរបស់យើងបាទនឹងហើយវាធ្វើម៉េចយើងមានអ្នកងើបមានអ្នកដែលជារលឹកនឹងចាយបងតិចតិចទទួលមែនតើបាទបាទមានតែយើងឯងបាទដែលខំជួយតម្រង់ទិសបាទអ្វីអាចធ្វើបានបាទអញ្ចឹងក៏អរគុណបងបងបាទគុំមេត្តាជួយចែកមលែកហើយក៏ពិចារណាទៅអ្វីដែលវាមិនមកលើកឡើងបាទសុទ្ធតែជាចំណុចដ៏ល្អបាទហើយយកទៅគិតមិនមកសងតាអញ្ចឹង